គ្នាជាថ្មីបន្តទៀតសម្រាប់ការផ្សាយផ្ទាល់ការប្រកួតកីឡាបាល់ទាត់ចលករគូក្បាលបាទការប្រកួតនេះគឺជាការជួបគ្នារវាងសហភាពមីយ៉ាន់ម៉ាជាមួយនឹងហ្វីលីពីនបាទការប្រកួតនៅក្នុងពូល B ប្រជាជាតិកម្ពុជាបើកការប្រកួតម្សិលមិញគឺចាញ់ឥណ្ឌូនេស៊ី8-0ហើយថ្ងៃនេះឥណ្ឌូនេស៊ីបន្តឈ្នះម៉ាឡេស៊ីទៀតបាទអញ្ចឹងឥណ្ឌូនេស៊ីបាន3 6ពិន្ទុហើយបាទកំពុងឈរលេខ1នៅក្នុងពូល A បាទកម្ពុជាត្រូវការឈ្នះការប្រកួតទី2របស់ខ្លួនបាទដើម្បីរក្សាបាទឡើងទៅវគ្គបន្តបាទដែលការប្រកួតលេងស្អែកប៉ះម៉ាឡេស៊ីម៉ាឡេស៊ីក៏ចាញ់ដែរការប្រកួតទី1របស់ខ្លួនបាទឥឡូវនេះទងបានដើរចូលទីលានបាទបន្តិចទៀតការប្រកួតនឹងចាប់ផ្ដើមបាទសូមបញ្ជាក់ថានៅថ្ងៃនេះទូទាំងរាជធានីភ្នំពេញបាទនេះទងរបស់សហព័ន្ធកីឡាអាស៊ានប៉ារ៉ាហ្គេមមន្ត្រីអាជ្ញាកណ្ដាលដើរចូលទីលានក្រុមទាំងពីរក៏បានធ្វើដំណើរទៅចូលទីលានដូចគ្នាបាទសម្រាប់អាជ្ញាកណ្ដាលបាទគឺមីស្រីមាសបាទចំណែកជំនួយការអាជ្ញាកណ្ដាលទី1បាទគឺស៊ឿនសុវណ្ណដេតបាទក្រុមទាំងពីរបានចូលដល់ទីលានហើយបាទសម្រាប់ការប្រកួតបន្តិចទៀតនេះបាទបន្តិចទៀតលោកនាងបានទស្សនានៅសមាជិករបស់កីឡាករបាទទាំងពីរក្រុមបាទមីស្រីមាបាទញ៉ាំកណ្ដាលបញ្ជាការប្រកួតបាទមីស្រីមានេះគឺបាទកញ្ញាបាទនេះគឺ17នាក់អីច្រឡំ11នាក់បាទអ្នកចាំទីមយោស៊ីនអោងបាទតាតនាងបាទកោងមយាននាងបាទធីយូអោងបាទកីឡាករអងញ៉ែបាទវ៉ៃវ៉ាន់មីននិងកីឡាករកោងខ្យខាន់បាទចំណែកមន្ត្រីអាជ្ញាកណ្ដាលដូចបានបញ្ជាក់ពីខាងដើមបាទគឺសុទ្ធតែជំនួយការអាជ្ញាកណ្ដាលទី1ទី2សុទ្ធតែកម្ពុជាហើយអាជ្ញាកណ្ដាលដូចគ្នាបាទមន្ត្រីទី4មកពីប្រទេសឥណ្ឌូនេស៊ីដេលីណាហ្វាម៉ាវ៉ាទីបាទហើយអាជ្ញាកណ្ដាលបន្ថែមបាទជំនួយការអាជ្ញាកណ្ដាលបន្ថែមបាទយងសេឡាកម្ពុជាស្នងការប្រកួតគុលភិរមបាទព្រះរាជាណាចក្រកម្ពុជាបាទលោកគុលភិរមហើយប្រតិភូបាទមកពីម៉ាឡេស៊ីបណ្ឌិតអាណាធូរៃរ៉ាំងកាណាថាន់បាទចំណែកស្នងការអគ្គសម្របសម្រួលបាទគឺលោកខុមសុច័ន្ទបាទការប្រកួតនឹងចាប់ផ្ដើមនៅពេលបន្តិចទៀតនេះហើយឯកសណ្ឋានអាវពណ៌សហ្វីលីពីនបាទសហភាពមីយ៉ាន់ម៉ាការប្រកួតម្សិលមិញក៏ធ្វើបានល្អបាទឥឡូវនេះបន្តិចទៀតនៅសល់1នាទីទៀតទេបាទការប្រកួតនឹងចាប់ផ្ដើមហើយបាទរវាងក្រុមសហភាពមីយ៉ាន់ម៉ាជាមួយនឹងក្រុមហ្វីលីពីនបាទដូចបានជំរាបជូនបងប្អូនដែលតាមដានទស្សនាការផ្សាយរបស់ BTV បាទសូមជំរាបជូនថាសម្រាប់កីឡាចលករគូក្បាលនេះបាទដូចខ្ញុំបានធ្លាប់ជំរាបជូនបាទគឺពាក់ព័ន្ធទៅនឹងបាទពិការភាពស្មារតីបាទពិការភាពបាទអវយវៈបាទមានន័យថាខុសពីប្រក្រតីបាទហើយនឹងមានការបែងចែកបាទមានការបែងចែកបាទទៅតាមកម្រិតនៃពិការភាពបាទម្សិលមិញមីយ៉ាន់ម៉ាចាញ់ថៃបាទម្សិលមិញបាទពូល B នេះមានថៃមានមីយ៉ាន់ម៉ាហ្វីលីពីនបាទចំណែកឯពូល A មានកម្ពុជាឥណ្ឌូនេស៊ីម៉ាឡេស៊ីបាទការប្រកួតគឺមាន30នាទីមួយតង់បាទសម្រាប់ការប្រកួតបាទឥឡូវនេះអាជ្ញាកណ្ដាលភ្លុំបញ្ជាបញ្ជាការប្រកួតបាទក្រុមទាំងពីរត្រូវការឈ្នះបើហ្វីលីពីនឈ្នះនោះហ្វីលីពីនមានឱកាសបើសិនជាមីយ៉ាន់ម៉ាឈ្នះក៏មីយ៉ាន់ម៉ាមានឱកាសដែរបាទឥឡូវជាប់ជើងកីឡាករលេខ2បាទរបស់ បាទហ្វីលីពីនមករបស់សហភាពមីយ៉ាន់ម៉ាបាទប្រធានកីឡាករកោងមីយ៉ានាងបាទលេងបន្តទៀតឥឡូវនេះដាក់សម្ពាធបន្ថែមបាទរបស់មីយ៉ាន់ម៉ាតែនមកក្បាលកន្លែងនេះអត់ដល់ទេបាទលោតអត់ដល់បាទកីឡាករលេខ7កីឡាករតែតនាងបាទបញ្ជូនចេញពីកោងខ្យខាន់ហើយការប្រកួតនេះមានលក្ខណៈពិសេសច្រើនលើកលែងដូចជាអោសាយក៏អត់មានដែរបាទលើឱកាសរបស់សហភាពមីយ៉ាម៉ាចូល1-0ទៅហើយបាទកីឡាករមីយ៉ាម៉ាសុទ្ធបញ្ចូលទីបានមួយគ្រាប់ទៅហើយគឺកីឡាករម្ចាស់អាវលេខ10វ៉ៃយ៉ាន់មីនបាទទស្សនារូបភាពបញ្ជាក់ឡើងវិញបន្តិចទៀតបាទទើបតែរៀងភ្លៀងបាញ់មិញដែរទេបាទនេះទស្សនារូបភាពជូនចេញពីមិត្តរួមក្រុមបាទកីឡាករលេខ10នេះបញ្ជូនទៅឲ្យមិត្តរួមក្រុមបាទវ៉ៃយ៉ាងមានបញ្ជូនទៅឲ្យមិត្តរួមក្រុមហើយគេបញ្ជូនទទួលបានពីមិត្តរួមក្រុមម្ដងទៀតក៏សូមបញ្ចូលទីបានសម្រេចឱកាសជាថ្មីបន្តទៀតបាទបញ្ជូនចេញបានល្អមែនទែនតែទប់មិនបានល្អពីកីឡាករមីយ៉ាន់ម៉ាមកប៉ះគ្នាដួលបន្តិចតែមិនថ្មីបាទចេញក្រៅបាទ CP Football បាទក៏បានក្លាយទៅជាប្រភេទកីឡាបាទអូឡ িম্ ពិកបាទប៉ារ៉ាឡ িম্ ពិកហើយទស្សនាការប្រកួតបាទបញ្ជូនចូលកណ្ដាលឱកាសជាថ្មីបន្តទៀតមួយជើងបានសម្រេចគ្រាប់ទី2ទៅហើយបាទលឿនលឿននៅនាទីទី3កីឡាករម្ចាស់លេខ11កោងខ្យខាន់បាទ2នាទី2គ្រាប់សម្រាប់ក្រុមសហភាពមីយ៉ាន់ម៉ាបាទប៉ុន្តែប៉ះថៃពិបាកលេងជាមួយថៃដែរបាទលើទស្សនាការប្រកួតបន្តទៀតបាទរូបភាពបញ្ជាក់ឡើងវិញពីឱកាសរបស់កីឡាករម្ចាស់អាវលេខ11ផុតដៃអ្នកចាំទីរបស់ហ្វីលីពីនបាលីហ្សងបាទបាលីជីនកាត់ប៊ុនតុនបាទនេះបាទមួយជើងកន្លែងនេះបាទល្អមែនទែនឱកាសជាថ្មីបន្តទៀតបោះដល់តែម្ដងបាទកាត់ចូលមកអត់អីបើបញ្ជូនឲ្យលេខ2អាចមានគ្រាប់បាល់បាទកីឡាករកោមយ៉ាត់នាងបាទរត់មកស្ដាំបាទបាល់ទាត់ចេញពីជ្រុងបាទកីឡាករអោងងេបាទអោងងេជាអ្នកបាទគឺអត់ទាត់ទេបញ្ជូនចេញឱកាសជាថ្មីបន្តទៀតកន្លែងនេះបាទចូលមួយទៀតហើយបាទអត់ទេបាទអត់ទេបាទបាញ់មិញឃើញគាត់រត់លឿនបាទស្មានតែចូលបាទលោកស្រីនិងកញ្ញាជាទីមេត្រីបាទសម្រាប់ការប្រកួតអាស៊ានប៉ារ៉ាហ្គេមនឹងបញ្ចប់នៅថ្ងៃទី9បាទហើយព្រឹកមិញនេះក៏មានកិច្ចប្រជុំបាទស្ដីពីការរៀបចំពិធីបិទការប្រកួតបន្តទៀតបាទបន្ទាប់ពីទស្សនីយភាពដ៏អស្ចារ្យនៅក្នុងពិធីបើកការប្រកួតអាស៊ានប៉ារ៉ាហ្គេមបាទពិធីបិទក៏នឹងបាទល្អបន្ថែមទៀតបាទសម្រាប់នៅថ្ងៃទី9បាទកន្លែងនេះបាល់ចេញពីអ្នកចាំទីរបស់ហ្វីលីពីនបាទកីឡាករលេខ3បាទកីឡាករ Jeffrey Diaz Sanchez បាទផ្ទះបាល់ចេញពីអ្នកចាំទីហ្វីលីពីនតែកន្លែងនេះបាទផ្ទះមិនផុតទេបាទខ្សែការពារបាទឥឡូវនេះញាក់មួយសិនបញ្ជូនមកឲ្យមិត្តរួមក្រុមរបស់ខ្លួននៅកណ្ដាលបាទឃើញថាលេងល្អសម្រាប់កីឡាកររបស់សហភាពមីយ៉ាម៉ាបាទទោះបីជាមានបញ្ហាពិការវយវៈមួយចំនួនក៏ដោយបាទយ៉ាងម៉េចដួលបន្តិចឱកាសកន្លែងនេះបន្តទៀតបង្វិលខ្លួនបញ្ជូនមកស្លាបឆ្វេងបាទតែស្កាត់ចេញពីកីឡាកររបស់ហ្វីលីពីនឥឡូវឆក់បាល់វិញបានពីកីឡាករឥណ្ឌូនេមីយ៉ាម៉ាមីយ៉ាម៉ាឱកាសបន្ថែមគ្រាប់ទី3បន្តទៀតនៅនាទីទី5កីឡាករលេខ11ដដែលកោងខ្យខាន់បាទ4នាទី3គ្រាប់ទៅហើយនេះសូមជម្រាបជូនថាសម្រាប់ប្រភេទ CP Football បាទបាល់ទាត់ចលករខួរក្បាលនេះបាទពីឆ្នាំ1978ដល់2014ស្ថិតនៅក្រោមការគ្រប់គ្រងរបស់សមាគមកីឡាបាល់ទាត់ចលករខួរក្បាលបាទអន្តរជាតិ បាទហើយឆ្នាំ2015គឺជាផ្នែកមួយនៃការគ្រប់គ្រងរបស់បាទសហព័ន្ធបាល់ទាត់ចលករខួរក្បាលបាទកាលមុនគឺកីឡាចលករខួរក្បាលបាទឥឡូវនេះគឺមានសហព័ន្ធដាច់ដោយឡែកតែម្ដងបាទសម្រាប់សហព័ន្ធកីឡាបាល់ទាត់ចលករខួរក្បាលបាទហើយស្ថិតនៅក្រោមឆត្រនឹងការគ្រប់គ្រងរបស់បាល់ទាត់ដែលមានវិការភាពបាទហើយសូមបញ្ជាក់ថាក្បួនច្បាប់នៃការប្រកួតគឺបាទគឺទទួលស្គាល់ដោយសហព័ន្ធបាល់ទាត់អន្តរជាតិ FIFA ឥឡូវឱកាសជាថ្មីបន្តទៀតបាទតែទប់បាល់មិនបានល្អបាទពីកីឡាកររបស់សហភាពមីយ៉ាន់ម៉ាបាទហើយសម្រាប់អោសាយក៏អត់មានបោះបាល់ក៏បោះតែដៃមួយខាងតែដៃមួយខាងទេបោះបាល់បាទបោះទូយើងឃើញបោះសម្រាប់បាល់ទាត់ធម្មតាបោះទូបាក់ដៃ2សម្រាប់បាល់ CP Football នេះគឺបោះទូតែដៃមួយខាងទេមួយគ្រាប់បន្ថែមទៀតបាទរបស់ក្រុមមីយ៉ាន់ម៉ា 4-0បាទយ៉ាងម៉េចហើយបាទទស្សនារូបភាពបន្តការកីឡាករលេខ11បាទលេខ11នេះបានបាទសូមបញ្ចូលទី3គ្រាប់ហើយបាទគិតត្រឹមតែនាទី6 7នាទីតែប៉ុណ្ណោះ Goal for Myanmar by player number 11 Kwang Chao Khan បាទ7នាទី4-0សហភាពមីយ៉ាន់ម៉ានាំមុខហ្វីលីពីនបាទហើយសម្រាប់ការប្រកួតមានព្រឹត្តិការណ៍ប្រចាំឆ្នាំក៏ច្រើនដែរបាទសម្រាប់បាល់ទាត់ចលករគូក្បាលនេះបាទមានដូចជាការប្រកួត Cerebral Palsy International Game បាទហើយនឹងមានការប្រកួតបាទអូឡ িম্প ិករដូវក្តៅ1984ក៏បង្ហាញខ្លួនដែរចាប់ផ្ដើមដំបូងបាទហើយឆ្នាំ2020អត់បានប្រកួតទេនៅឯជប៉ុនអូឡ িম্প ិក Summer Paralympic បាទសំទោសបាទអូឡ িম্প ិករដូវក្តៅហ្នឹងបាទនៅជប៉ុនអត់បានដាក់កីឡានេះចូលប្រកួតទេបើនៅអាហ្វ្រិកក៏មានការប្រកួតដែរនៅអូសេអានីបាទតាមទ្វីបបាទតាមទ្វីបបាទនៅអាមេរិកគឺប៉ែនអាមេរិកាជើងឯកប៉ែនអាមេរិកាគឺបាល់ទាត់ចលនាគូចលករគូក្បាលនេះបាទប្រេស៊ីលក៏ជាក្រុមខ្លាំងមួយដែរបាទអាស៊ីបាទមានការប្រកួតបាទជើងឯកអាស៊ីបាល់ទាត់ចលករគូក្បាលតាំងពី2002មកម្លេះបាទរហូតដល់ចុងក្រោយនេះ2018បាទនៅអ៊ីរ៉ង់អឺរ៉ុបក៏មានការប្រកួតចលករគូក្បាលជើងឯកអឺរ៉ុបដែរដែលចាប់ផ្ដើមពីឆ្នាំ1991ហើយប្រកួតចុងក្រោយគឺនៅឆ្នាំ2018ហើយចំណែកនៅអាស៊ានរបស់យើងគឺប៉ារ៉ាហ្គេមនឹងឯងបញ្ចូលបាននេះជាលើកទី4អាចនិយាយថាជាលើកទី4ដែលបាល់ទាត់ចលករគូក្បាលនេះបង្ហាញខ្លួនបាទលើកដំបូង2014នៅណៃពីដបាទ2015នៅសិង្ហបុរីបាទកាលនោះបាទគឺអ្នកឈ្នះបាទថៃបាទ2017ឥណ្ឌូនេស៊ីបាទជាម្ចាស់ពានបាទគឺការប្រកួតអាស៊ានប៉ារ៉ាហ្គេមនៅកូឡាឡំពូហើយ2023នេះគឺនៅព្រះរាជាណាចក្រកម្ពុជាបាទសម្រាប់បាល់ទាត់ចលករគូក្បាលក្នុងតំបន់អាស៊ានទើបតែបង្ហាញខ្លួនបាទ4លើកនេះទេនៅក្នុងប្រវត្តិអាស៊ានប៉ារ៉ាហ្គេមបាទឥឡូវនេះបាល់ free kick របស់ក្រុមហ្វីលីពីនអាចធ្វើបានសម្រេចបានមួយគ្រាប់វិញដែរឬយ៉ាងណាបាទការប្រកួតនេះក្នុងពូល B មានថៃមានមីយ៉ាន់ម៉ាហ្វីលីពីនឯការប្រកួតនៅក្នុងពូល A មានកម្ពុជាឥណ្ឌូនេស៊ីឥណ្ឌូនេស៊ីឈ្នះ2ប្រកួតហើយបាទឈ្នះកម្ពុជា 8-0 ហើយមុននេះក៏ឈ្នះបាទបន្ថែមទៀត បាទគឺឈ្នះម៉ាឡេស៊ីចឹងឥណ្ឌូនេស៊ីដឹងទៅឡើងទៅវគ្គបន្តហើយបាទលោកស្រីនិងញ៉ាយទីមេត្រីបាល់នៅគ្រប់គ្រងដោយសហភាពមីយ៉ាន់ម៉ានៅសល់10នេះជាង20នាទីទីតែប៉ុណ្ណោះនឹងបញ្ចប់ការប្រកួតវគ្គទី1បាទឃើញថាបងអង្គនៅការវាយសម្រុកដែរបាទសម្រាប់កីឡាកររបស់សហភាពមីយ៉ាន់ម៉ាបាទចាប់បានល្អបាទសម្រាប់អ្នកចាំទីហ្វីលីពីនបេលីសងកាត់ប៊ុនឌុនបាទកីឡាករលេខ6របស់ហ្វីលីពីនបាទកីឡាករ Mark Spencer Lachiga Nera បាទលោកស្រីនិងញ៉ាទីមេត្រីបាទសូមអរគុណដល់ដៃគូឧបត្ថម្ភការផ្សាយផ្ទាល់បាទព្រឹត្តិការណ៍អាស៊ានប៉ារ៉ាហ្គេមអរគុណដល់ Gainsberg ស្រាប់ពីគុណភាពកម្រិតពិភពលោកផលិតដោយវត្ថុធាតុដើមពីអាល្លឺម៉ង់ការផលិតប្រកាសជាប់តាមច្បាប់បន្សុទ្ធនៃស្រាបៀរអាល្លឺម៉ង់គ្រប់ដំណក់ស្រាបៀរ Gainsberg ពោពេញទៅដោយទំនួលខុសត្រូវខ្ពស់ដោយឆ្លងកាត់ការពិនិត្យនិងធ្វើតេស្តយ៉ាងល្អិតល្អន់ចំពោះបាទចំនួន500ដងបាទ Gainsberg ផលិតដោយអ្នកជំនាញអាល្លឺម៉ង់ឈ្ងុយឆ្ងាញ់កម្រិតពិភពលោកមីយ៉ាន់ម៉ាបានតតបានបាទលោកស្រីនិងញ៉ៃទីមេត្រីបាទឥឡូវនេះបាទមានបញ្ហាបន្តិចតែមិនថ្មីទេបាទមកគ្រាប់ទៀតហើយកន្លែងនេះបាទលេខ11ទៀតបាទអូល្អណាស់លេខ11នេះលេខ7និងលេខ11សហការគ្នាបានល្អបាទលេខ7ជាអ្នកបញ្ជូនបាល់ឲ្យតាតនាងហើយលេខ11កោងខ្យល់ខាន់បាទជាអ្នកបន្ថែមគ្រាប់ទី5ហើយក្រុមរបស់គេនាំមុខ5-0គិតត្រឹមនាទីទី13បាទបញ្ជូនមកក្រោយបន្តិចសិនឱកាសរបស់មីយ៉ាន់ម៉ានៅតែធ្វើបានល្អដដែលបាទបញ្ជូនទៅស្លាបស្ដាំបន្តទៀតបាទលេងមួយមួយខាងក្រោមបាទនៅតែសរសើរទៅដល់សមត្ថភាពរបស់អត្តពលិកដែលមានពិការភាពទាំងអស់ដែលបានចូលរួមការប្រកួតមិនថាអត្តពលិកកម្ពុជាអត្តពលិកប្រទេស11 10ផ្សេងទៀតនៅក្នុងតំបន់បាទដែលគាត់បានបង្ហាញភាពខ្លាំងរបស់ខ្លួនបាទឥឡូវនេះឱកាសជាថ្មីបន្តទៀតរបស់សហភាពមីយ៉ាន់ម៉ាកំពុងបណ្ដើបាល់កីឡាករលេខ3កីឡាករធូយ៉ាបាទបញ្ជូនមកលេខ11បន្តទៀត11កឹបមួយសិនអូយល្អមែនទេបាទដោយសារតែលេងល្អហ្នឹងហើយបានថៃមិនអាចមានឱកាសបាទយកឈ្នះច្រើនគ្រាប់បាទសូមអរគុណដល់ Boost Strong Boost Strong Power Plus ប្រភពធម្មពលប្រកួតជូនអ្នកគ្រប់ដំណក់មានឲ្យជារសឆ្ងាញ់រហូតដំណក់ចុងក្រោយ Boost Strong Power Plus Power to Win លេងកីឡាញ៉ាំ Boost Strong បាទញ៉ាកណ្ដាលមីស្រីមាសឲ្យកីឡាកររបស់ក្រុមហ្វីលីពីនដាក់បាល់ទាត់មកមករួមក្រុមអ្នកទាត់វិញបាទសម្រាប់ការប្រកួតលើកនេះមានកីឡាប្លែកៗច្រើនពិសេសបាទគឺកីឡាដែលមាននៅក្នុងកម្មវិធីប៉ារ៉ាឡ িম্প ិកបាទដូចបាល់គប់ពិការភាពភ្នែកបាទក៏ជាប្រភេទកីឡាប៉ារ៉ាឡ িম্প ិកបាទដូចបាល់ចលករគូក្បាលដូចគ្នាឥឡូវនេះឱកាសជាថ្មីបន្តទៀតរបស់សហភាពមីយ៉ាន់ម៉ាតែធ្វើមិនបានល្អទេបាល់ផ្លាតចេញបាត់ទៅហើយបាទលោកស្រីនិងញ៉ាយទីមេត្រីបាទកន្លងទៅយើងធ្លាប់មានផ្នត់គំនិតបាទមិនល្អទៅលើបងប្អូនដែលមានពិការភាពបាទដូចជាការរើសអើងហើយធ្វើឲ្យបងប្អូនដែលមានពិការភាពមិនហ៊ានចេញពីផ្ទះទៅទៀតបាទកន្លងទៅបងប្អូនបាទប៉ុន្តែឥឡូវនេះផ្នត់គំនិតនេះបានលុបបំបាត់ហើយបាទប៉ុន្តែក៏អាចនៅមានតិចតួចប៉ុន្តែបើមានតិចតួចមែនបាទសូមបាទគិតឡើងវិញបាទពាក់ព័ន្ធទៅនឹងរឿងនេះបាទព្រោះច្បាប់បាទសិទ្ធិរបស់បងប្អូនដែលមានពិការភាពគឺស្ថិតនៅក្រោមការគ្រប់គ្រងដោយច្បាប់អញ្ចឹងបើសិនអ្វីដែលយើងធ្វើបំពេញមួយគ្រាប់បន្ថែមទៀតសម្រាប់សហភាពមីយ៉ាន់ម៉ាបំផ្លងបាល់ពីចម្ងាយបាទចូលទីបានសម្រេចតែម្ដង បាទប្រទេសជារូបភាពបញ្ជាក់ឡើងវិញអំពីការទាត់បាល់ដ៏ល្អពីចម្ងាយរបស់កីឡាករសហភាពមីយ៉ាន់ម៉ាមីយ៉ាន់ម៉ាបានតបាល់បាទបាញ់មិញនេះគឺមិននឹកស្មានទេបាទព្រោះដោយសារតែបាទយើងមើលអញ្ចឹងបើគាត់បញ្ជូនពីចម្ងាយអញ្ចឹងរត់ទៅផុតដៃអ្នកចាំទីបាទ Belizean Gatbundun បាទនេះបាទយើងឃើញមួយជើងនេះគឺល្អមែនគ្រាប់បាល់នេះអត់ទាន់មានគ្រាប់បាល់ណាល្អអញ្ចឹងទេនៅក្នុងប្រមាណប្រកួតម្សិលមិញ2ប្រកួតបាទថ្ងៃនេះបន្ត2ប្រកួតទៀតបាទទើបតែការប្រកួតរបស់សហភាពមីយ៉ាន់ម៉ានិងហ្វីលីពីនទេបាទលើការរបស់ហ្វីលីពីននៅតែចំគោលដៅដដែលបាទដូចបានបញ្ជាក់អញ្ចឹងបងប្អូនបាទគឺកម្ពុជារបស់យើងបាទគឺមានច្បាប់បាទសម្រាប់ការពារបងប្អូនដែលមានពិការភាពបាទហើយបើកឱកាសបាទសម្រាប់រាជរដ្ឋាភិបាលគឺបាទឲ្យបងប្អូនដែលមានពិការភាពបញ្ចេញសមត្ថភាពរបស់ខ្លួនក្នុងស្ថាប័នរដ្ឋបាទមានកូតាហើយនឹងវិស័យឯកជនបាទក៏មិនឲ្យមានការរើសអើងសម្រាប់បាទបុគ្គលិកបាទអញ្ចឹងគឺបុគ្គលិកគឺបងប្អូនដែលមានពិការភាពអាចដាក់ពាក្យចូលធ្វើការក្រុមហ៊ុនឯកជនបានបាទបាញ់អំបាញ់មិញនេះលើកបាល់ទាត់ចេញពីជ្រុងមិនបានល្អបាទពីកីឡាករម្ចាស់លេខ4បាទ Robinson បាទ Agraven Antes បាទដូចបានបញ្ជាក់ម្ដងហើយម្ដងទៀតអញ្ចឹងបងប្អូនបាទនេះជាសារមួយជាព័ត៌មានមួយដើម្បីបង្ហាញជូនបងប្អូនឲ្យបានជ្រាបមនុស្សគ្រប់រូបគ្រប់វ័យប្រឈមទៅនឹងពិការភាពប្រសិនបើយើងធ្វេសប្រហែសបាទទី1ពាក់ព័ន្ធនឹងជំងឺបាទជំងឺបែងចែកជាប្រភេទជំងឺទៀតច្រើនទៀតដូចជាជ្រុលឬអីនេះបាទប៉ុន្តែយ៉ាងណាក៏ដោយពាក់ព័ន្ធនឹងបញ្ហាជំងឺសម្រាប់កុមារគឺរាជរដ្ឋាភិបាលបានគិតគូរដោយមានវ៉ាក់សាំងបាទដូចកញ្ជ្រិលបាទដូចបាទអុតស្វាយអត់អីហ្នឹងបាទហើយក្រៅពីនោះនឹងមានជំងឺសម្រាប់មនុស្សពេញវ័យនិងមនុស្សចាស់បាទដូចជាទឹកនោមផ្អែមដូចជាសម្ពាធឈាមបាទលឺអីហ្នឹងបាទឱកាសថ្មីបន្តទៀតអូយងាយងាយសម្រាប់កីឡាកររបស់សហភាពមីយ៉ាន់ម៉ាតាត់នាងគ្រាប់ទី2របស់គេបាទក្នុងចំណោម7គ្រាប់តាត់នាង2គ្រាប់បាទហើយ3គ្រាប់ទៀតបាទ4គ្រាប់ទៀតកីឡាករម្ចាស់លេខ11កោងខ្យល់ខាន់បាទហើយនឹងកីឡាករលេខ3ធូយ៉ាអងបាទបំផ្លោងពីចម្ងាយបាទទស្សនារូបភាពកន្លែងដែលកីឡាករបាទតាត់នាងបាទជាអ្នកបន្ថែមគ្រាប់ទី7ឲ្យសហភាពមីយ៉ាន់ម៉ាបាទលើហ្វីលីពីនដូរអ្នកចាំទីចូលហើយបាទកីឡាករបាទដូរឬក៏មិនអត់ទេបាទបាញ់មិញគាត់រត់មកក្រៅបាទស្មានតែគាត់ដូរបាទឃើញគាត់រត់ចូលវិញណាបាទជាស្រ័យបាទលើទស្សនាការប្រកួតបន្តនៅឱកាសជាថ្មីបន្តទៀតកន្លែងនេះអាចមានគ្រាប់បាល់ទេអូហូវាយបោះបានមកគ្រាប់វិញដែរបាទវាយបានមកគ្រាប់វិញសម្រាប់ហ្វីលីពីនបាទដូចបញ្ជាក់អញ្ចឹងគឺអត់មាន offside ទេបាទកីឡាករ Clan Chavez Daxeria បាទ Daxera Clan Chavez បាទបាញ់មិញគឺគាត់មួយជាមួយនឹងអ្នកចាំទីកែបាល់ចេញពីសហភាពមីយ៉ាន់ម៉ាហើយដូចខ្ញុំបញ្ជាក់បន្តទៀតអញ្ចឹងបាទគឺយើងប្រឈមបាទបើសិនធ្វេសប្រហែសបាទពិការភាពនឹងអាចកើតមានបាទពាក់ព័ន្ធនឹងជំងឺពាក់ព័ន្ធនឹងតំណពូជពាក់ព័ន្ធទៅនឹងគ្រោះថ្នាក់ចរាចរណ៍គ្រាប់មិនទាន់ផ្ទុះបាទក៏ដូចជាពាក់ព័ន្ធទៅនឹងអំពើហិង្សាក្នុងគ្រួសារបាទក៏ដូចជាគ្រោះថ្នាក់ការងារក៏ដូចជាគ្រោះមហន្តរាយបាទសុទ្ធតែជាអ្វីដែលអាចធ្វើឲ្យយើងប្រឈមនឹងពិការភាពប្រសិនបើយើងមិនបានយកចិត្តទុកដាក់ឬក៏ធ្វេសប្រហែសបាទដូចជាជំងឺមានដូចជាជំងឺភ្នែកឡើងបាយអីហ្នឹងបាទជួនកាលទៅយ៉ាងមិនចេះកន្លែងនេះបាទគឺគាត់ផាយឲ្យអ្នកចាំទីមិត្តរួមក្រុមរបស់គាត់សម្រាប់សហភាពមីយ៉ាន់ម៉ាបាទអត់ clean sheet ទេបាទមីយ៉ាន់ម៉ាបាទគឺរបូតមកគ្រាប់បាទជំងឺឡើងបាយដូចខ្ញុំបញ្ជាក់អញ្ចឹងបាទគឺយើងអត់ដឹងយើងចេះតែញីភ្នែកផ្ដេសផ្ដាសអញ្ចឹងទៅបាទក៏អាចធ្វើឲ្យភ្នែករបស់យើងមានបញ្ហាស្រវាំងឬយូរយូរទៅអាចកើតចេញជាជំងឺភ្នែកបាទអាចមើលមិនឃើញក៏ថាបានអញ្ចឹងយើងប្រយ័ត្នបើសិនជាមានបញ្ហាអីពាក់ព័ន្ធនឹងភ្នែកឡើងបាយជួបវិជ្ជបណ្ឌិតភ្លាមភ្លាមហើយគ្រោះថ្នាក់ចរាចរណ៍បាទគឺយើងឃើញគ្រប់គ្នាហើយបើយើងធ្វេសប្រហែសតែមួយប្រព្រឹត្តភ្នែកនោះវិបត្តិសេរីនឹងកើតឡើង បាទអញ្ចឹងជឿជាក់ថានេះជាសារហើយការប្រកួត SEA Games ក៏ដូចជា ASEAN Para Games ក៏ជាសារមួយដើម្បីបងប្អូនគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាអីយ៉ាកន្លែងនេះល្អមែនតើអ្នកចាំទីបាទកីឡាករបេលីជីនកាត់ប៊ុនតុនបាទជីនកាត់ប៊ុនតុនជាអ្នកជួយបាល់ទស្សនារូបភាពឱកាសរបស់កីឡាករម្ចាស់អាវលេខបាទ2គឺកីឡាករបាទកោមយ៉ាត់នាងបាទសុទ្ធមកទៅមិនផុតពីអ្នកចាំទីរបស់ក្រុមហ្វីលីពីនការប្រកួតនេះបាននៅសល់តែមិនដល់10នាទីទេបាទនឹងចប់តង់ទី1បាទខណៈដែលសហភាពមីយ៉ាម៉ានាំមុខបាទ8-1បាទបាញ់មិញបានមកគ្រាប់ទៀតយេបាទលឿនមែនតើបាទលោកស្រីនិងញ៉ែទីមេត្រីក៏សូមអរគុណទៅដល់លៀបមហាសម្បត្តិឡូតូបាទលៀបមហាសម្បត្តិឡូតូជាក្រុមហ៊ុនស្របច្បាប់ធំជាងគេនៅកម្ពុជាលៀបមហាសម្បត្តិឡូតូសបាយឈ្នះកខកខងអព្យាក្រឹតតម្លាភាពឈ្នះរង្វាន់រាល់ថ្ងៃស្រួលលេងងាយឈ្នះលៀបមហាសម្បត្តិឡូតូ100រៀលសំណាងពិតស្ថិតក្នុងដៃអ្នកបាទ9ទល់នឹងសំទោស8ទល់នឹង1បាទលើបាល់ជាប់ជើងសហភាពមីយ៉ាម៉ាបន្តទៀតអាចបានមកគ្រាប់បន្ថែមទៀតឬយ៉ាងណាបាទចូលមកការពារឱកាសថ្មីកាច់ចូលទៅស្លាបឆ្វេងឱកាសបំប៉ោងសំណាញ់អត់មានទេបាទគាត់បាទលេងគិតថាអាចស្រួលសុទ្ធប៉ុន្តែអត់ចំគោលដៅបាទកីឡាករវៃយ៉ានីងយ៉ាមីនឥឡូវអ្នកចាំទីរបស់ហ្វីលីពីនបាទទុកបាល់នេះឲ្យមិត្តរួមក្រុមរបស់ខ្លួនទាត់បញ្ជូនឡើងទៅលើបាទដូរលេខ9ចូលលេខ5ចេញបាទលេខ5គឺកីឡាករ Rubio Nazareno បាទជំនួសវិញដោយកីឡាករ John Victor Boyces បាទ Boyces ជាអ្នកចូលជំនួសមិត្តរួមក្រុមរបស់ខ្លួនបាទកីឡាករ Aldrin Rubio Nazareno ហ្វីលីពីនសប្តាហ៍កីឡាករលេខ5បាទយើងហៅខ្ទុយរបស់គាត់ Nazareno Nazareno ចេញជំនួសវិញដោយកីឡាករបាទលើលេខ9ចូលហើយបាទសម្រាប់ហ្វីលីពីនបាទ John Victor Boucher លេខ9ឥឡូវទស្សនាការគាត់ឱកាសលេខ9ចូលមកបានបាល់ភ្លាមតែម្ដងបាទប៉ុន្តែទោះមិនបានល្អទេកន្លែងនេះបាទបាល់ចេញក្រៅគឺបោះបាល់ទោះគឺប្រើតែដៃមួយខាងទេគប់ក៏បានអីក៏បានដែរបាទពេលបាល់ចេញក្រៅបាទអត់មានដៃពីរដូចបាល់ធម្មតាទេបងប្អូនបាទហើយសម្រាប់ប្រភេទកីឡានេះបាទ CP បាទគឺCP Football ដោយបានបញ្ជាក់ពីខាងដើមអញ្ចឹងគឺពាក់ព័ន្ធទៅនឹងពិការភាពពាក់ព័ន្ធនឹងបញ្ហាខួរក្បាលអវយវៈរបស់គាត់ខុសពីធម្មតាបាទចូលនៅក្នុងប្រភេទកីឡាបាល់ទាត់បាទ Cerebral Palsy Football បាទឥឡូវនេះបាទជាប់ជើងអ្នកចាំទីបន្តទៀតរបស់ក្រុមសហភាពមីយ៉ាម៉ាបញ្ជូនមកឲ្យកីឡាករលេខ11បាទកោងខ្យល់ខាន់បាទកោងខ្យល់ខាន់បញ្ជូនមកស្លាបស្ដាមជាថ្មីបន្តទៀតលេងមកក្រោយបន្តិចសិនទៅមុខរួចបាទបញ្ជូនមកខ្សែការពារបាទទៅណាចេះកាត់មកខ្សែការពារកណ្ដាលបាទកីឡាករលេខ3បាទធូយ៉ាអងបាទបញ្ជូនមកលេខ11មុងខ្យល់ខាន់បាទខ្យល់ខាន់អូសឡើងទៅមកស្លាបស្ដាមលេខ2បាទកីឡាករម៉ងម្យ៉ានមុងបាទម៉ងម្យ៉ាននាងបាទលេងនៅមុខទីខ្លួនឯងសិនមួយមួយលេខ8កីឡាករអោងង៉េតបាទអោងញ៉ែបាទបញ្ជូនបន្តទៀតបាទឥឡូវនេះទប់បាល់ពីហ្វីលីពីនវិញបាទលេខ6បញ្ជូនទៅកណ្ដាលបាទកីឡាករ Max Spencer បាទ Lachiga Nera បាទលេខ7ចេញលេខ6ចូលបាទឥឡូវលេខ7ដែលរកគ្រាប់បាល់ច្រើនគូសំដែរតាត់នាងដូរចេញជំនួសវិញដោយកីឡាករវៃយ៉ានមីនធុនបាទប្រភេទ ST3 មីយ៉ាន់ម៉ាសប្តាហ៍កីឡាករលេខ7 បាទលេខ9ចូលលេខ11ចេញ កីឡាករ បាទលេខ9ហេនតែតដូរចេញបាទដូរចូលលេខ10វ៉ៃយ៉ានមីនចេញជំនួសវិញដល់កីឡាករលេខ13ណៃជូបាទឥឡូវនេះ8ទល់នឹង1ហើយបាទកោងចោខាន់ចេញលេខ11អ្នករកបាន4គ្រាប់បាទឥឡូវលេខ13ចូលបន្តទៀតកីឡាករណៃទូរ៉េនបាទកាយថ្មីបន្តរបស់ហ្វីលីពីនបាទលោកស្រីនិងញាតិមិត្តបាទសូមអរគុណទៅដល់ស្រាបៀរកម្ពុជាបាទស្រាបៀរកម្ពុជាបាទកម្ពុជាបៀរូបរាងប្រណិតរសជាតិឆ្ងាញ់អស្ចារ្យស្រែកហ៊ូអបអអបអកម្ពុជាជាមួយកម្ពុជាកម្ពុជាដើម្បីកម្ពុជាអរគុណដល់វើកភេទជ្ជៈបើកម្លាំងវើកវើកបង្កើនធម៌ពលអត់ឈប់ឈរបាទលេខ13ចេញលេខ10ចូលបាទបាញ់មិញសម្រាប់សហភាពមីយ៉ាម៉ាបាទមីយ៉ាម៉ាបាទដូរកីឡាករនេះអាចពិបាករកគ្រាប់បាល់បាទប៉ុន្តែយ៉ាងណាក៏ដោយគឺនាំមុខឆ្ងាយ7គ្រាប់ទៅហើយបាទតាមរយៈលទ្ធផលនេះដឹងលេខ2ហើយបាទប៉ុន្តែជំរឿការប្រកួតរបស់ថៃចុងក្រោយបាទថៃចុងក្រោយប៉ះហ្វីលីពីនបាទអញ្ចឹងមិនមែនជាឧបសគ្គបាទតាមរយៈការលេងបែបនេះបាទថៃអាចឈ្នះហ្វីលីពីនច្រើនដែរបាទនេះគាត់នឹងយើងមើលតាមការលេងរបស់អត្តពលិករបស់យើងបាទបាល់ចេញហើយបាទពីកីឡាករលេខ9បាញ់មិញនេះបាទកីឡាករដូរចូលបាទហេនតែតបាទលោកស្រីនិងញាតិមិត្តទស្សនាការប្រកួតបន្តទៀតបាទឆក់បាល់បានវិញបាទពីកីឡាកររបស់សហភាពមីយ៉ាម៉ាបាទលេងនៅខាងក្រោមនៅសល់2នាទីជាងទៀតតែប៉ុណ្ណោះបាទនឹងចប់តង់ទី1ហើយបាទសម្រាប់ការប្រកួតបាទបាល់ទាត់ CP បាទជួបមកក្រោយវិញសិនបាទទោះបន្តិចបាទហើយប្រិមត្តទស្សនិកជនជាទីមេត្រីក្រោយចប់ការផ្សាយផ្ទាល់ពីម៉ោង8ទៅនឹងមានការបាទព័ត៌មានកីឡាបាទព័ត៌មានថ្មីថ្មីពិសេសគឺផ្ដោតទៅលើការប្រកួតអាស៊ានប៉ារ៉ាហ្គេមបាទគ្រប់ជ្រុងនិងគ្រប់បាទមុំនៃការប្រកួតបាទនៅទីលានទាំងអស់នៅក្នុងរាជធានីភ្នំពេញបាទបង្ហាញជូនបងប្អូនគ្រប់ផ្នែកពាក់ព័ន្ធនឹងការរៀបចំដ៏ល្អសម្រាប់ព្រឹត្តិការណ៍អាស៊ានប៉ារ៉ាហ្គេមអូកន្លែងនេះកន្លែងជើងបន្តិចសម្រាប់កីឡាកររបស់សហភាពមីយ៉ាម៉ាបាទលើការប្រកួតនៅតែបន្តទៀតបាទចិត្តអស់ម៉ោងទៅហើយបាទទាត់ចេញពីអ្នកចាំទីរបស់មួយជើងពីចម្ងាយជាថ្មីអត់ចំគោលដៅទេបាទអញ្ចឹងគឺសម្រាប់វិញ្ញាសាបាល់បើយើងនិយាយបាល់នៅក្នុងអាស៊ានប៉ារ៉ាហ្គេមនេះបាទគឺមានបាល់ទាត់ចលករខួរក្បាលបាទមានបាល់ទាត់សម្រាប់ពិការភាពភ្នែកបាទបាល់ទាត់មានការភាពភ្នែកបាទមានបាល់បោះរទេះមានបាល់ទះអង្គុយបាទមានបាល់គប់បាទអញ្ចឹងគាត់បាល់5បាទនៅក្នុងការប្រកួតអាស៊ានប៉ារ៉ាហ្គេមបាទលើទស្សនាការប្រកួតបន្តទៀតឱកាសតែអូយអត់ចូលទៀតកន្លែងនេះបាទទាត់មួយជើងឲ្យមកប៉ះបាទដងខ្លួនអ្នកចាំទីបាទមកប៉ះអ្នកចាំទីបាល់កន្លក់ថែមមួយជើងទៀតបាល់ចេញបាទកីឡាករដូរចូលលេខ13បាទណៃតុនរ៉េនបាទចាប់មួយសិនគប់ឬយ៉ាងណាអត់ទេអត់ទេមើលសិនអញ្ញាកដាបាទឲ្យមិត្តប្រាប់ថាឲ្យមិត្តរួមក្រុមទាត់ទៅបាទដាក់កន្លែងនេះបាទឥឡូវនេះមិត្តរួមក្រុមរបស់ខ្លួនកីឡាករម្ចាស់លេខ3បាទ Jeffrey Diaz Sanchez បាទទប់បាល់បន្តិចល្អមែនទែនកន្លែងនេះបាទកឹបមួយសិនរកឱកាសទាត់បាល់បាទបញ្ជូនមកឲ្យមិត្តរួមក្រុមកឹបមួយឱកាសល្អមែនទែនបញ្ជូនចេញមកតែស្កាត់ចេញពីខ្សែការពាររបស់សហភាពមីយ៉ាម៉ាអញ្ញាកណ្ដាលស្រីមាសផ្លុំកញ្ចែបញ្ចប់ការប្រកួតវគ្គទី1ប្រិមត្តទូនចូលទីមេត្រីការប្រកួតបាល់ទាត់ ចលករគូក្បាលរវាងសហភាពមីយ៉ាន់ម៉ានិងហ្វីលីពីននៅក្នុងពូល B បញ្ចប់វគ្គទី1ដោយមីយ៉ាន់ម៉ានៅមុខ8-1អរគុណសម្រាប់ការតាមដានទស្សនាពេលនេះសូមសម្រាប់បន្តិចសិនដើម្បីជួបជាមួយនឹងអ្នកឧបត្ថម្ភការផ្សាយផ្ទាល់បន្តិចទៀតជួបគ្នាវិញជីវិតរស់រវើកA real German premium beer ពិសាដោយការទទួលខុសត្រូវមើលអារម្មណ៍ពេលនោះវាមិនថ្ងៃនេះប៊ូស្លងបានរកឃើញអតិថិជនមករូបទៀតហើយគាត់ត្រូវជាមួយនឹងរថយន្តពណ៌ថ្មីខ្លាញ់គោដែលមានលេខរៀង005កុំឲ្យខាតពេលយូរទៅជួបជាមួយនឹងគាត់ទាំងអស់គ្នាបាទអូននេះជួយដែរអូនមកសឿនកកដាមកដំបងឡើយខ្ញុំធ្វើការវិញយកបងដល់ពេលខ្ញុំចេញធ្វើការទៅទិញប៊ូស្ត្រងញ៉ាំហើយគាត់ទៅឃើញ9តង់ហើយគាត់ខ្វះចេញមកអហ្មងនិយាយអត់ចេញហ្មងដល់រំភើបពេកស្រឡាញ់អត់ឡានហ្នឹងស្រឡាញ់បងស្រឡាញ់ខ្លាំងអ្នកធ្វើការមួយខ្ញុំទាំងអស់សូមឲ្យញ៉ាំប៊ូស្ត្រងនេះខ្ញុំមកប៊ូស្ត្រងកំប៉ុងវិញវាឆ្ងាញ់ហើយបើកម្លាំងហើយមានរង្វាន់ពិតៗបងមហារង្វាន់ប៊ូស្ត្រងឈ្នះ100ឡាន1000ម៉ូតូមហារង្វាន់ប៊ូស្ត្រងឈ្នះ100ឡាន1000ម៉ូតូលាភមហាសម្បត្តិលូតូជាក្រុមហ៊ុនស្របច្បាប់ធំជាងគេនៅកម្ពុជាផលិតផលសប្បាយឈ្នះកខកខងអព្យាក្រឹតតម្លាភាពងាយស្រួលផ្សងសំណាងលាភមហាសម្បត្តិលូតូ100រៀលសំណាងពិតស្ថិតក្នុងដៃអ្នកជីវិតត្រូវតែឆ្ពោះទៅមុខជានិច្ចមិនមានទេបង្អង់ដៃឬឈប់សម្រាកនោះទេដល់ពេលញ៉ាំវើកហើយពិសាភេសជ្ជៈទៅកម្លាំងវើកបង្កើនធម៌ពលដល់រាងកាយបានភ្លាមៗបន្តធ្វើការឥតឈប់ឈរភេសជ្ជៈទៅកម្លាំងវើកបង្កើនធម៌ពលឥតឈប់ឈរតើមានរឿងអ្វីកាត់ឡើងខ្លះនៅពីក្រោយភាពជោគជ័យដ៏អស្ចារ្យនីមួយៗការប្រឹងប្រែងកាន់តែខ្លាំងការតាំងចិត្តកាន់តែខ្ពស់ទោះបីភាពជោគជ័យនោះជាអ្វីក៏ដោយយើងចង់អបអរសាទររាល់ភាពក្លាហាននិងជោគជ័យដែលអ្នកសម្រេចបានបៀកម្ពុជារូបរាងប្រណិតរសជាតិឆ្ងាញ់អស្ចារ្យ Express Express ថ្មីបង្ហាញភាពជាខ្លួនអ្នករសជាតិ Strawberry ឆ្ងាញ់ស្រស់ស្រាយបញ្ចេញស្ទាយជាខ្លួនអ្នកមានធម៌ពលដ៏ខ្លាំងក្លានឹងឈ្នះរង្វាន់ម៉ូតូ Honda Beat Series ថ្មីបង្ហាញស្ទាយដ៏រស់រវើកនិងឱកាសឈ្នះរង្វាន់$1000ជីវិតពោពេញដោយធម៌ពលទោះនៅទីណាឬពេលណារីករាយទទួលយករង្វាន់ជាមួយ Express សប្បាយជាមួយស្ទាយថ្មីក៏បង្ហាញភាពជាខ្លួនអ្នកលាភមហាសម្បត្តិលូតូជាក្រុមហ៊ុនស្របច្បាប់ធំជាងគេនៅកម្ពុជាផលិតផលសប្បាយឈ្នះកខកខងអព្យាក្រឹតតម្លាភាពងាយស្រួលផ្សងសំណាងលាភមហាសម្បត្តិលូតូ100រៀលសំណាងពិតស្ថិតក្នុងដៃអ្នកទទួលទានភេសជ្ជៈ V Active ទាំង3រសជាតិដូចជាភេសជ្ជៈកីឡា V Active V Active ក្រហមនិង V Active បៃតងលោកអ្នកនឹងមានសំណាងឈ្នះរង្វាន់ដ៏ច្រើនសន្ធឹកសន្ធាប់គ្មានភាពជោគជ័យណាកើតឡើងដោយឯងឯងនោះទេវាកើតចេញពីការព្យាយាមអត់ធ្មត់ហ្វឹកហាត់លះបង់និងកម្លាំងចិត្ត ខ្ញុំត្រូវការធម៌ពលដែលជួយជំរុញឲ្យខ្ញុំពុះពៀរាល់ឧបសគ្គដើម្បីទទួលបានជ័យជំនះទទួលយកធម៌ពលជាមួយក្រឹតស្វាគមន៍មកកាន់ភ្លេងស្ដាប់ភ្លេងដល់បានគ្រប់ប្រព័ន្ធ Free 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 Download ឬ update ភ្លេងចំនួនថ្មីឥឡូវនេះ Come on everybody, let's enjoy the party. Here we go. Come on, come on, come on, come on, yeah. Come on everybody, let's enjoy your life. Come on, come on everybody, everybody, welcome to the party. Real German Premium Beer ពិសាដោយការទទួលខុសត្រូវលាភមហាសម្បត្តិលូតូជាក្រុមហ៊ុនស្របច្បាប់ធំជាងគេនៅកម្ពុជាផលិតផលសប្បាយឈ្នះកខកខងអព្យាក្រឹតតម្លាភាពងាយស្រួលផ្សងសំណាងលាភមហាសម្បត្តិលូតូ100រៀលសំណាងពិតស្ថិតក្នុងដៃអ្នកស្មាតជីវិតរស់រវើកដើម្បីភាពរីករាយអបអរសាទរទាំងអស់គ្នាវឌ្ឍនៈ Premium Beer ក្នុងមួយថ្ងៃមួយថ្ងៃអ្នកគ្រប់គ្នាសុទ្ធសឹងតែមានភាពមមាញឹករៀងរៀងខ្លួនរាល់ការងារទាំងអស់មិនថាជាអ្នកកីឡាដូចជារូបខ្ញុំសិស្សនិស្សិតវិស្វករអ្នកបើកបរឬជាការងារអ្វីក៏ដោយគឺសុទ្ធតែត្រូវបញ្ចេញធម៌ពលហើយធម៌ពលដែលបានបញ្ចេញទាំងនោះយើងអាចបំពេញវាបានឡើងវិញព្រមជាមួយនឹងភាពស្រស់ស្រាយដោយភេសជ្ជៈបើកម្លាំងគ្រុឌនិងភេសជ្ជៈបើកម្លាំងគ្រុឌអាយសទទួលយកធម៌ពលជាមួយគ្រុឌលាភមហាសម្បត្តិលូតូជាក្រុមហ៊ុនស្របច្បាប់ធំជាងគេនៅកម្ពុជាផលិតផលសប្បាយឈ្នះកខកខងអព្យាក្រឹតតម្លាភាពងាយស្រួលផ្សងសំណាងលាភមហាសម្បត្តិលូតូ100រៀលសំណាងពិតស្ថិតក្នុងដៃអ្នក Ganzberg amazing taste គាត់តែឃើញរង្វាន់ឡានខ្ញុំអរំភើបឡាកៀងដូចគាត់ដែរខ្ញុំមកស្រែអាពេកត្រូវឡានអាពេកត្រូវឡានថ្ងៃនេះអ៊ូត្រង់បានរកឃើញអតិថិជនទី2ដែលបានគាត់ទៅរង្វាន់ឡានស្ពណ៌ថ្មីខ្លាញ់គោពីភេទយៈប៊ូត្រង់ឥឡូវទៅជួបជាមួយពួកគាត់ទាំងអស់គ្នាមកជាមួយដែរបងឯងបងពេកគាត់ទិញប៊ូត្រង់មួយកំប៉ុងគាត់ទៅត្រូវរង្វាន់មួយកំប៉ុងគាត់យកមួយកំប៉ុងយកមកដូរយកប៊ូត្រង់មួយកំប៉ុងទៀតបាទដល់កំប៉ុងទី2ហ្នឹងគាត់គាស់ទៅគឺត្រូវរង្វាន់ឡានតែម្ដងបាទជាតិឆ្ងាញ់ហើយជំនួយកម្លាំងហើយតាំងក្មេងទាំងចាស់មកគាត់រកតែប៊ូត្រង់ទេគាត់ត្រូវរង្វាន់គាត់ត្រូវរង្វាន់មហារង្វាន់ប៊ូត្រង់ឈ្នះ100ឡាន1000ម៉ូតូមហារង្វាន់ប៊ូត្រង់ឈ្នះ100ឡាន1000ម៉ូតូលាភមហាសម្បត្តិលូតូជាក្រុមហ៊ុនស្របច្បាប់ធំជាងគេនៅកម្ពុជាផលិតផលសប្បាយឈ្នះកខកខងអព្យាក្រឹតតម្លាភាពងាយស្រួលផ្សងសំណាងលាភមហាសម្បត្តិលូតូ100រៀលសំណាងពិតស្ថិតក្នុងដៃអ្នក Ice, what the fun! Hot ice កាន់តែសប្បាយមាន ice កាន់តែរីករាយ Ice, what the fun fun! បាទលោកស្រីនិងញ៉ាជាទីមេត្រីវិលជួបគ្នាជាថ្មីប៉ុន្តែមុននឹងទស្សនាតង់ទី2សូមតាមដានទស្សនាការសុទ្ធបញ្ចូលទីវគ្គទី1បាទរវាងកីឡាកររបស់សហភាពមីយ៉ាន់ម៉ានិងហ្វីលីពីនបាទនៅក្នុងវគ្គទី1នេះគឺផ្ដើមការប្រកួតភ្លាមភ្លាមសហភាពមីយ៉ាន់ម៉ារកបាន2គ្រាប់ផ្ទួនផ្ទួនតែម្ដងដោយកីឡាករម្ចាស់លេខ7និងកីឡាករម្ចាស់លេខ11បាទជាអ្នកធ្វើបានសម្រេចបាទឲ្យក្រុមនាំមុខបាទ2-0គិតត្រឹមនាទីទី4បាទក្រោយមកក៏បន្ថែមបន្តបន្ទាប់ទៀតពីកីឡាករម្ចាស់លេខ11ដែលដូរចេញកោងខ្យល់ខាន់បាទទាត់ជើងស្ដាំរបស់គាត់បាទផុតដៃអ្នកចាំទីបាទ3-0គិតត្រឹមនាទីទី6បាទហើយនៅនាទីទី7បន្ថែមគ្រាប់ទី4ទៀតបាទនេះទស្សនារូបភាពកន្លែងដែលកីឡាករលេខ11សុតម្ដងហើយម្ដងទៀតនាទីទី12បន្ថែមគ្រាប់ទី5ឲ្យក្រុមបាទពីកីឡាករម្ចាស់អាវលេខ10បាទកីឡាករវៃយ៉ាមីនបាទគ្រាប់ទី5ក៏កើតឡើងនៅនាទីទី15បំផ្លងពីចម្ងាយបាទដោយកីឡាករម្ចាស់លេខ3បាទឃើញថាបាទម្ចាស់អាវលេខ8បាទកីឡាករអងងេបាទហើយលេខ7កីឡាករបាទតាត់នាងក៏បន្ថែមគ្រាប់ទី5 7បាទ7បាទឲ្យក្រុមរបស់ខ្លួនបាទមុនពេលដែលកីឡាកររបស់ហ្វីលីពីនវាយបកបានមួយគ្រាប់វិញកីឡាករ Glenn Chavez da Silva បាទនៅនាទីទីបន្ទាប់បាទកន្លែងនេះផុតដៃបាទសុទ្ធពីចម្ងាយបាទដែលមើលបាទស្ទើរមើលមិនឃើញបាទនេះគឺលេខ11ទៀតបាទលេខ11ជាអ្នកបន្ថែមគ្រាប់ទី8បាទចប់ការប្រកួតតង់ទី1សហភាពមីយ៉ាន់ម៉ានៅមុខហ្វីលីពីន8-1បាទជ្រាបពេលដែលកីឡាករមិនទាន់ចាប់ដើមប្រកួតក៏សូមថ្លែងអំណរគុណទៅដល់ Smart សូមអរគុណទៅដល់ក្រុមហ៊ុនទូរស័ព្ទចល័ត Smart រីករាយជាមួយគម្រោង Smart ល្អអ៊ីនធឺណិតឥតខ្សែ Smart at Home website លេង Center ថ្មីសម្រាប់ gamer និងស្ដាប់ចម្រៀង free បានគ្រប់ប្រព័ន្ធនៅក្នុងភ្លេង app Smart ជីវិតរស់រវើកបាទសូមអរគុណទៅដល់គ្រុតបៀរីករាយនឹងអបអរសាទរទាំងអស់គ្នាក្រុមហ៊ុនវឌ្ឍនៈ Brewery ម្ចាស់ឧបត្ថម្ភធំផ្លូវការនៅផ្ដាច់មុខផ្នែកភេសជ្ជៈនៅក្នុងស្រុកពិតប្រាកដនៃអាស៊ានប៉ារ៉ាហ្គេមលើកទី12ទាំងអស់គ្នាដើម្បីកម្ពុជាកម្ពុជារស់ក្នុងសន្តិភាពកីឡានាំមកនូវមិត្តភាពនិងភាពសប្បាយរីករាយអរគុណអបអរសាទរដល់ស្រាបៀគ្រុតឈ្នះមេដាយមាសពី Mong Selection Award ឆ្នាំ2022ពីទីក្រុង Brussels ប្រទេសបែលហ្សិកអរគុណបាទទៅដល់គ្រុតបន្ថែមពិសាស្រាបៀគ្រុតមានរសជាតិឈ្ងុយឆ្ងាញ់គុណភាពខ្ពស់ផលិតតាមស្តង់ដារអន្តរជាតិសម្រិតសម្រាំងពីគ្រឿងផ្សំល្អល្អពេលវេលាល្អពេលវេលាជាមួយគ្រុត Good time Good time បាទសូមអរគុណទៅដល់អបអរសាទរភេទជ្ជៈបើកម្លាំងគ្រុតនិងភេទជ្ជៈបើកម្លាំងគ្រុត Ice ទទួលបានពានរង្វាន់មេដាយមាសពីកម្មវិធី Mong Selection Award ឆ្នាំ2023ទទួលយកធម្មពលជាមួយភេទជ្ជៈបើកម្លាំងគ្រុតនិងគ្រុត Ice បាទឥឡូវនេះកីឡាករទាំងពីរក្រុមដើរចូលទីលានប្រកួតហើយបាទបន្តិចទៀតការប្រកួតនឹងចាប់ផ្ដើម30នាទីចុងក្រោយបាទបាញ់មិញនេះវិតកីឡាករនេះវិតចន្ទថាដណ្ដើមបានមេដាយមាសមួយគ្រឿងទៀតបាទនៅក្នុងវិញ្ញាសារត់ចម្ងាយ400ម៉ែត្រជំនួសវិញដល់កីឡាករលេខ8បាទអបអរសាទរនេះជាមេដាយមាសទី3របស់កម្ពុជាបាទបន្ទាប់ពីមេដាយមាសទី1ធ្វើបានសម្រេចដោយកីឡាករនេះបាល់បោះអង្គុយ3-3មេដាយមាសទី2កីឡាករនេះវិតចន្ទថាវិញ្ញាសាលោតចម្ងាយបាទ T64 ហើយមេដាយមាសទី3គឺបងស្រីវិតចន្ទថាបន្ថែមមេដាយទី2របស់ខ្លួនបាទនៅមុននេះបន្តិចបាទហើយក្រោយពីឈ្នះមេដាយមាសកីឡាករនេះកម្ពុជារបស់យើងក៏បានថ្វាយអង្គមម្ដាយរបស់ខ្លួនបាទបំពាក់មេដាយមាសនេះជូនបាទម្ដាយរបស់ខ្លួនដោយសារតែនៅក្នុងកិច្ចសម្ភាសជាមួយ BTV កន្លងទៅបាទគាត់ការប្រកួតមេដាយគាត់ឈ្នះមេដាយនៅឯ Solo បាទអត់មានអ្នកម្ដាយនៅចិត្តទេបាទប៉ុន្តែបាទគឺឈ្នះនៅទឹកដីខ្លួនឯងបាទគឺចង់បំពាក់មេដាយមាសខ្លួនដណ្ដើមបានដល់អ្នកម្ដាយជាទីស្រឡាញ់របស់គាត់បាទជាការពិតបាទដូចអ្វីដែលគាត់បាន និយាយនៅក្នុងកិច្ចសម្ភាសជាមួយ BTV បាទឥឡូវនេះអ្នកចាំទីលេខ14របស់សហភាពមីយ៉ាម៉ាអោងមីនបានដូរចូលបាទលើអង្គមីនដូរចូលហើយបាទបន្តិចទៀតឃើញថាសហភាពមីយ៉ាម៉ាដូរច្រើនបាទបាទដូរចង់អស់ហើយបាទលេខ4ចូលមួយទៀតកីឡាករយេវីនសបាទអញ្ចឹងក្រុម17នាក់ដំបូងគឺដូរចេញអស់ហើយបាទទាំងអ្នកចាំទីទៀតបាទទុកក្រុមនេះប៉ះលេងវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់បាទកីឡាករលេខ4ដូរចូលមុននេះបាទកីឡាករបាទយេវីនសបាទឥឡូវទស្សនាការប្រកួតបាទញ៉ាងកណ្ដាលផ្លុំកញ្ចែបញ្ជាក់ថាការប្រកួតចាប់ផ្ដើមហើយសម្រាប់វគ្គទី2នេះបាទនៅម៉ោងខាងមុខនេះក៏មានការប្រកួតបាល់បាទផ្ទះនារីដែរបាទឥឡូវទស្សនាការប្រកួតបន្តទៀតបាទទប់មួយសិនពីកីឡាកររបស់សហភាពមីយ៉ាម៉ាបញ្ជូនមកឲ្យអ្នកចាំទីដែលទើបដូរចូលមុននេះបាទលេងប៉ះមកឲ្យអ្នកចាំទីវិញបាទលេងមួយមួយបាទមិនទាន់បង្ខំពេកទេឱកាសជាថ្មីមកប៉ះគ្នាមិនថ្មីទេបាល់ចេញបាទអាញាកដាលអត់ពីនៃទេឲ្យលេងបន្តទៀតបាទឥឡូវបញ្ជូនទៅស្លាឆ្វេងឱកាសបន្តទាត់បាល់ពីចម្ងាយឥឡូវនេះរត់តាន់ទេអត់អីទេបាទកីឡាករលេខ9ដែលដូរចូលនៅតង់ទី1បាទបញ្ជូនបាល់មកក្រោយវិញសិនទប់បាល់បន្តិចពីកីឡាករលេខ2បាទលេងមួយមួយបន្តទៀត8តនឹង1នេះតំណងជាសហភាពមីយ៉ាម៉ានឹងមិនបន្ថែមឬក៏យ៉ាងណាដោយសារតែមានការដកដូរកីឡាករចូលច្រើនបាទដោយលោកនាងបានជ្រាបហើយបាទសម្រាប់វិស័យកីឡាបាទកម្ពុជាគឺផ្ដល់ឱកាសបាទផ្ដល់ឱកាសបាទទៅដល់បាទអត្តពលិកបាទដែលមានវិការភាពបាទគឺដើម្បីឲ្យបងប្អូនដែលមានវិការភាពទទួលបានសិទ្ធិពេញលេញនៅក្នុងសកម្មភាពកីឡាគឺត្រូវបានអនុវត្តយ៉ាងពេញលេញនៅក្នុងទស្សនៈជួយឲ្យជនមានវិការភាពបានចូលរួមជាមួយជនមិនមានវិការភាពបាទឥឡូវនេះបានបាទយ៉ាងម៉េចហើយកន្លែងនេះបាទទាត់ចេញពីអ្នកបាទពីកីឡាកររបស់ហ្វីលីពីនបាទមកប៉ះជើងកីឡាករខ្លួនឯងឥឡូវនេះឱកាសរបស់កីឡាករសហភាពមីយ៉ាម៉ានៅមុខទីរបស់មកប៉ះគ្នាដួលអញ្ញាកដាឲ្យបាល់ពីនេះបាទកីឡាករលេខ13បាទញ៉ាកដាឲ្យបាល់ពីនៃបាទទៅខាងសហភាពមីយ៉ាម៉ាណៃធូរ៉េនបាទមានបាទនេះមកប៉ះកីឡាករលេខ3របស់ហ្វីលីពីន Jeffrey Diaz Sanchez បាល់ពីនៃកើតមានហើយបាទកន្លែងនេះអាចធ្វើបានសម្រេចទេបាទអ្នកចាំទីហ្វីលីពីនបាទកំពុងតែបាទឥឡូវអាញាកដាកំពុងរៀបបាទកីឡាករបាទរងចាំពេលដែលបាល់ហ្វ្លាតបាទអូបាទចូលបានសម្រេចទៅហើយល្អមែនទេបាទកីឡាករលេខ9ហេនតែតបាទ9ទល់នឹង1បាទមួយគ្រាប់បន្ថែមទៀតបាទសម្រាប់ក្រុមសហភាពមីយ៉ាន់ម៉ាបាទនេះទស្សនារូបភាពបន្តបាទលោកស្រីនិងកញ្ញាទីមត្រីបាទទស្សនារូបភាពបន្តទៀតទស្សនាការប្រកួតទាត់មួយជើងចេញពីខ្សែការពាររបស់ហ្វីលីពីនការបន្តរបស់សហភាពមីយ៉ាន់ម៉ាមកប៉ះគ្នាដួលទៀតអញ្ញាកដាពីនៃបាទអត់អីទេបាទអត់អីទេ បាទយោគយល់គ្នាខ្ពស់មែនតែនបាទពេលដែលប៉ះទង្គិចគ្នាបាទក៏បាទមានការសំទោសបាទពីមួយជើងពីរចម្ងាយកន្លែងនេះបាទល្អមែនតែនបាទសុទ្ធប៉ុន្តែអត់ចំគោលដៅបាទលោកស្រីនិងកញ្ញាជាទីមេត្រីបាទជឿជាក់ថានៅព្រះរាជាណាចក្រកម្ពុជារបស់យើងបងប្អូនស្គាល់ហើយសាលាគ្រូសាថ្មីបាទសាលាគ្រូសាថ្មីនេះគឺមានចំណែកសំខាន់មែនទែនបាទដែលយើងហៅថាសាលាកថ្លង់បាទដំបូងដែលបង្កើតគឺឆ្នាំ97បាទហើយក្នុងនោះបាទគឺបានជួយទៅដល់បាទកុមាររបស់យើងបាទកថ្លង់ចូលរួមនៅក្នុងសង្គមហើយវិស័យអប់រំពិសេសបាទយើងហៅថាសាលាអប់រំពិសេសបាទសម្រាប់កុមារមានវិការភាពនិងកថ្លង់គឺមាន5សាលាបាទមាននៅច្បារអំពៅបាទសាលារៀនកុមារពិការភ្នែកនិងកថ្លង់នៅខេត្តកំពង់ចាមសាលារៀនកុមារពិការភ្នែកនិងកថ្លង់បាត់ដំបងសាលារៀនកុមារពិការភ្នែកនិងកថ្លង់នៅភ្នំពេញថ្មីបាទសាលារៀនកុមារពិការភ្នែកនិងថ្លង់នៅខេត្តសៀមរាបបាទគឺរួមចំណែកបាទច្រើនមែនទែនដែលបណ្ដុះបណ្ដាលធនធានបាទបងប្អូនក៏ដូចជាកុមាររបស់យើងដែលមានពិការភាពបាទឥឡូវទស្សនាការប្រកួតបន្តទៀតទាត់បាល់ក៏គ្រប់គ្រងដោយសហភាពមីយ៉ាន់ម៉ាហើយដោយលោកនាងជ្រាបហើយបាទសម្រាប់រាជរដ្ឋាភិបាលរបស់យើងបានធ្វើសមាហរណកម្មបាទបុគ្គលិកអង្គការដៃគូអភិវឌ្ឍនានាដែលបម្រើការងារវិស័យអប់រំលើផ្នែកពិការភាពនឹងចូលជាបុគ្គលិកបាទរបស់រដ្ឋបាទនៅក្នុងក្របខ័ណ្ឌរដ្ឋបាទនឹងបានចេញប្រកាសប្រែក្លាយសាលារៀនកុមារពិការភ្នែកនិងកថ្លង់ទាំង5សាខាទៅជាវិទ្យាល័យអប់រំពិសេសបាទពីមុនយើងស្គាល់ថាបាទសាលាកថ្លង់អីចឹងទៅពិការចឹងទៅតែឥឡូវនេះគឺវិទ្យាល័យអប់រំពិសេសបាទបាទទស្សនាការប្រកួតបន្តទៀតបងប្អូនបាទឱកាសនៅលេខមុខទីរបស់ហ្វីលីពីនបាទទាត់មួយជើងមកបាទកីឡាកររបស់ក្រុមបាទសហភាពមីយ៉ាន់ម៉ាពេលដែលដូរបាទឥឡូវនេះដួលទៀតអញ្ញាកីឡាពីនេះទៀតហើយបាទស្រីមាសស្រីមាសនេះគឺអញ្ញាកណ្ដាលនារីដែលមានសមត្ថភាពមួយរូបបាទផ្សេងទៀតក្រៅពីប្លង់អក្ខរាអីហ្នឹងបាទប្លង់ពេជ្រអក្ខរាអីហ្នឹងបាទសុទ្ធតែជាបាទគេហៅថាអញ្ញាកណ្ដាលនារីខ្លាំងកម្រិតបាទលំដាប់បាទ FIFA លំដាប់លំបន់ហ្នឹងណាបាទដោយការប្រកួត SEA Games ថ្មីបាល់ទាត់នារីប្លង់ពេជ្រអក្ខរាឥឡូវនេះឱកាសរបស់សហភាពមីយ៉ាន់ម៉ាបានមួយគ្រាប់ទៀតហើយបាទបាល់ free kick នេះល្អមែនទែនបងប្អូនកីឡាករដូរចូលវ៉ៃយ៉ាន់មីនតុនបាទធ្វើបានសម្រេចគ្រាប់ទី10ឲ្យសហភាពមីយ៉ាន់ម៉ាបាទស្អែកដល់ការប្រកួតរបស់កម្ពុជាយើងម៉ោង4បាទអញ្ចឹងការប្រកួតរបស់កម្ពុជានិងម៉ាឡេស៊ីម៉ោង4នេះគឺផ្សាយផ្ទាល់នៅកញ្ចក់ទូរទស្សន៍បាយ័នបាទដោយសារស្អែកមានការប្រកួតបាល់ទាត់ពានរង្វាន់បាទសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបាទពានថ្នាក់ខេត្តបាទអញ្ចឹងការប្រកួតបាទអាស៊ានបារ៉ាហ្គេមប្រភេទកីឡាមួយចំនួនបាទគឺផ្សាយផ្ទាល់នៅទូរទស្សន៍បាយ័នបាទចាប់ពីម៉ោង2ដល់ម៉ោង6:30នាទីបាទបាញ់មិញនេះរកបានមួយគ្រាប់ទៀតហើយដោយកីឡាករលេខ10របស់ហ្វីលីពីន Client Chavez da Silva 2គ្រាប់បាទ2គ្រាប់របស់ហ្វីលីពីននេះគឺកើតឡើងដោយកីឡាករម្ចាស់លេខ10តែម្នាក់ទេ Client Chavez da Silva បាទទស្សនារូបភាពកន្លែង da Silva ទាត់ផុតបាទអ្នកចាំទីដែលដូរចូលកីឡាករអោងមីនបាទលោកស្រីនិងកញ្ញាទីមេត្រីបាទសូមអរគុណដល់ដៃគូឧបត្ថម្ភការផ្សាយផ្ទាល់បាទគឺ Gainsberg បាទ Gainsberg ស្រាបៀរគុណភាពកម្រិតពិភពលោកផលិតដោយវត្ថុធាតុដើមពីអាល្លឺម៉ង់បាទហើយ Gainsberg ផលិតដោយអ្នកជំនាញអាល្លឺម៉ង់ឈ្ងុយឆ្ងាញ់កម្រិតពិភពលោកបាទទស្សនាការប្រកួតបន្តទៀត10ទល់នឹង2នាទីទី39បាទអរគុណដល់ Boost Strong បាទ Boost Strong Power Plus ប្រភពធម្មពលប្រគល់ជននេះគ្រប់ដំណក់មានឲ្យជារសឆ្ងាញ់រហូតដំណក់ចុងក្រោយ Boost Strong Power Plus Power to Win លេងកីឡាញ៉ាំ Boost Strong បាទទស្សនាការប្រកួតបន្តទៀតឱកាសរបស់សហភាពមីយ៉ាន់ម៉ាបាទទាត់ចូលមកក្នុងប្រអប់តែមិនអីទេផ្លាតចេញមកវិញបាទកីឡាកររបស់សហភាពមីយ៉ាន់ម៉ាល្អមែនទែនបាទទាត់ ទៅមិនផុតទេមីយ៉ាម៉ាគ្រប់គ្រងបាល់កឹបមួយល្អណាស់ទាត់មួយជើងទៀតមកប៉ះខ្សែការពាររបស់ហ្វីលីពីនបាទបាល់ផ្លាតឡើងលើយកបាល់បាទទប់បន្តិចបាទបញ្ជូនមកក្រោយមកក្រោយបន្តិចសិនបាទរត់ដណ្ដើមពីកីឡាករហ្វីលីពីនតែមិនថ្វីបញ្ជូនមកស្លាឆ្វេងសម្រាប់សហភាពមីយ៉ាម៉ាបាទទាត់មកខ្សែការពាររបស់ខ្លួនលេខ8បញ្ជូនទៅស្លាប់ស្ដាំបាទលេខ1 1បាទទាត់មួយជើងពីចម្ងាយដោលចេញពីអ្នកចាំទីចាប់បាល់បានបាទចាប់បានហើយកន្លែងនេះអត់អីទេបាទមានប៉ាអញ្ញាកដាលគាត់ថាអត់អីទេបាទបាញ់មិញគាត់ប៉ះឲ្យបាល់ផ្លាតទៅគាត់លោតបាទនេះទស្សនារូបភាពកន្លែងនៃកីឡាកររបស់មីយ៉ាម៉ាបាទទាត់ចេញទៅបាទបាល់កឡក់ពីដៃអ្នកចាំទីហើយលេខ9ព្យាយាមថែមតែបាទអ្នកចាំទីនេះក៏លោតទៅអោបបាល់បាទកុំឲ្យគូប្រកួតអាចទាត់បានបាទឥឡូវនេះបាល់ទាត់ចេញពីខ្សែការពាររបស់ហ្វីលីពីនបាទកីឡាករលេខ3បាទ Jeffrey Diaz Sanchez បាទព្រោះអ្នកចាំទីប្រហែលជាគាត់ទាត់ឡើងមកទៅពិបាកនៅក្នុងកាយវិការរបស់គាត់បាទអញ្ចឹងគឺគាត់ពិបាកទាត់បាទអញ្ចឹងតាំងពីវគ្គទី1រហូតដល់វគ្គនេះគឺកីឡាករខ្សែការពារមិត្តរួមក្រុមជាអ្នកទាត់ឲ្យបាទគាត់ជាអ្នកដាក់បាទអ្នកចាំទីរបស់សហភាពមីយ៉ាម៉ាគឺគាត់ទាត់ខ្លួនឯងបានបាទប្រិមិត្តទូទាំងជនជាទីមេត្រីបាទនេះជាអ្វីដែលជាសមត្ថភាពរបស់បាទបងប្អូនដែលមានពិការភាពគាត់លេងកីឡាលើសពីអ្វីដែលយើងបាទធ្វើទៅទៀតបាទយើងការប្រកួតបាទសម្រាប់តំណាងជាតិនេះបាទយើងស៊ូខ្លួនឯងតែយើងតំណាងបាននៅក្នុងក្របខ័ណ្ឌអីខ្លះកន្លែងនេះដែលយើងត្រូវស៊ូបាទកន្លែងនេះល្អមែនតើបាទអ្នកចាំទីរបស់ហ្វីលីពីនបាទអញ្ចឹងហើយយើងចូលរួមលើកទឹកចិត្តទាំងអស់គ្នាសម្រាប់អត្តពលិករបស់យើងក៏ដូចជាអត្តពលិកនៅក្នុងតំបន់អាស៊ីអាគ្នេយ៍របស់យើងបាទដែលមកកាន់ព្រះរាជាណាចក្រកម្ពុជារបស់យើងបាទដើម្បីចូលរួមប្រកួតប្រជែងរយៈពេលមួយសប្តាហ៍នៅក្នុងព្រឹត្តិការណ៍អាស៊ានបារ៉ាហ្គេមលើកទី12បាទទស្សនាការប្រកួតហើយថ្ងៃទី8នេះនឹងមានសន្និសីទសារព័ត៌មានបាទពាក់ព័ន្ធនឹងការរៀបចំការប្រកួតអាស៊ានបារ៉ាហ្គេមលើកទី13បាទនៅនគររាជសីមាប្រទេសថៃបាទប្រទេសថៃជាម្ចាស់ផ្ទះ SEA Games នៅឈុនបុរីហើយអាស៊ានបារ៉ាហ្គេមធ្វើនៅនគររាជសីមាសម្រាប់ឆ្នាំ2025បាទអញ្ចឹងគឺបាទដូចនិយាយរួមលើកលែងតែ SEA Games លើកទី29ទេបាទដែលប៉ារ៉ាហ្គេមមិនធ្វើនៅហ្វីលីពីនបាទគឺអត់ធ្វើដោយសារកូវីដបាទ2021លើកមក2022វៀតណាមអត់ធ្វើទេតែឥណ្ឌូនេស៊ីបាទជាអ្នកធ្វើឥឡូវនេះតែតមកក្បាលបន្តទៀតបាទជាអ្នកធ្វើការប្រកួតអាស៊ានបារ៉ាហ្គេមលើកទី11ហើយសម្រាប់បាល់ទះសម្រាប់បាល់ទាត់ចលករខួរក្បាលឬក៏ CP Football នេះបាទទើបតែបង្ហាញខ្លួនលើកទី4តែប៉ុណ្ណោះបាទនៅកម្ពុជាជាការប្រកួតលើកទី4បាទបន្ទាប់ពី3លើកបាទគឺធ្វើនៅបាទមីយ៉ាន់ម៉ាបាទឆ្នាំបាទ2013បាទនៅសង្ហបុរី2015នៅម៉ាឡេស៊ី2017បាទហើយក្រោយៗមកអត់មានដាក់នៅក្នុងអាស៊ានប៉ារ៉ាហ្គេមទៀតទេទើបតែលើកនេះបាទគឺនៅព្រះរាជាណាចក្រកម្ពុជាបន្តដាក់កីឡាចលករខួរក្បាលជាលើកបង្ហាញខ្លួនជាលើកទី4នៅព្រឹត្តិការណ៍តំបន់នេះបាទឥឡូវនេះបាល់គប់របស់ក្រុមហ្វីលីពីនបាទកីឡាករ John Victor Boucher បាទគប់បាទបាល់ទូនេះគឺគប់តែដៃមកខាងទេបាទកន្លែងនេះប៉ះទង្គិចគ្នាមានកំហុសបន្តិចអញ្ញាកណ្ដាលឲ្យបាល់បាទគប់ជាថ្មីទៅខាងបោះដូច្នេះបាទបោះបាទបាល់ចេញក្រៅគឺអត់មានគប់ដៃពីរទេគឺបោះតែដៃមកខាងទេបាទទាត់ចូលនៅក្នុងប្រអប់តែបាល់នេះមិនចំគោលដៅបាទ10ទល់នឹង2បាទ2គ្រាប់របស់ហ្វីលីពីនធ្វើបានដោយកីឡាករម្ចាស់អាវលេខ10 John Victor បាទកីឡាករលេខ10គឺ Client Chavez de Serra បាទលោកស្រីនិងញ៉ាយទីមេត្រីបាទបន្តអរគុណដល់លៀបមហាសម្បត្តិឡូតូបាទលៀបមហាសម្បត្តិឡូតូជាក្រុមហ៊ុនស្របច្បាប់ធំជាងគេនៅកម្ពុជាលៀបមហាសម្បត្តិឡូតូសបាយឈ្នះកខកខងអព្យាក្រឹតតម្លាភាពឈ្នះរង្វាន់រាល់ថ្ងៃស្រួលលេង បាទងាយឈ្នះលាភមហាសម្បត្តិឡូតូ100រៀលសំណាងពិតស្ថិតក្នុងដៃអ្នកបាទលើទស្សនារូបភាពកន្លែងដែលប៉ះគ្នាកន្លែងនេះមួយជើងស្ដាំតែមកបាទមានឱកាសទាត់បន្តទៀតតែបាល់នេះមិនចូលទេបាទលើបាល់ទាត់ចេញពីជ្រុងរបស់សហភាពមីយ៉ាន់ម៉ាបាទកន្លែងនេះនឹងមុខទីតែម្ដងអូកន្លែងនេះយកខ្លួនមកអត់ចំគោលដៅទៀតបាល់ទៀតចេញបាល់ទាត់ចេញពីជ្រុងជាថ្មីរបស់សហភាពមីយ៉ាន់ម៉ាបាទធ្វើមិនបានល្អឥឡូវនេះបាល់គ្រប់គ្រងដោយកីឡាករអូកន្លែងនេះផ្លាត់បាទយ៉ាងណាក៏ដោយក៏បញ្ជូនមកតំបន់របស់ខ្លួនទាត់ឡើងទៅលើវិញសិនបាទលេងមួយមួយបន្តទៀតលឿនទេកន្លែងនេះអត់អីបាទនៅជាប់ជើងហ្វីលីពីនដដែលតែលើឆក់បានវិញពីហ្វីលីពីនបន្តទៀតបញ្ជូនមកកណ្ដាលបាទរត់អត់ទាន់ទេកន្លែងនេះបាទកីឡាកររបស់សហភាពមីយ៉ាន់ម៉ាដណ្ដើមបាល់បានកាត់មកស្លោតឆ្វេងបាល់ចេញបាត់ទៅហើយបាទសម្រាប់កីឡាអេឡិចត្រូនិកបាទថ្ងៃប្រកួតថ្ងៃមិញនេះគឺជាការប្រកួតបាទចុងក្រោយហើយសូមបញ្ជាក់ថានៅក្នុងអាស៊ានប៉ារ៉ាហ្គេមកីឡា e-sport បាទជាប្រភេទកីឡាបង្ហាញសម្ដែងបាទគឺជាប្រភេទកីឡាដើម្បីណែនាំឲ្យស្គាល់បាទហើយពិសេសគឺពាក់ព័ន្ធនឹងសមត្ថភាពរបស់បងប្អូនកីឡាករដែលមានពិការភាពអាចលេងបានបាទអញ្ចឹងពេលដែលជឿជាក់ថាការប្រកួតអាស៊ានប៉ារ៉ាហ្គេមលើកក្រោយនឹងបង្ហាញខ្លួនផ្លូវការនៅក្នុងព្រឹត្តិការណ៍នេះបាទឥឡូវនេះឱកាសរបស់សហភាពមីយ៉ាន់ម៉ាទៅរួចមកប៉ះខ្សែការពាររបស់ហ្វីលីពីនបាទគ្រប់គ្រងបាល់ដោយហ្វីលីពីនកន្លែងឱកាសរបស់ហ្វីលីពីនទៅទៀតហើយបញ្ជូនមិនបានល្អទេបាទទាត់ទៅវិញរបស់សហភាពមីយ៉ាន់ម៉ាឱកាសជាថ្មីក្តោបជាប់ពីអ្នកចាំទីបាទឥឡូវនេះចូលដល់វគ្គទី2បាទអ្នកចាំទីរបស់បាទហ្វីលីពីនគឺបាទធ្វើបានល្អពិសេសគឺការជួយបាល់ម្ដងហើយម្ដងទៀតបាទទស្សនារូបភាពបង្ហាញបញ្ជាក់កន្លែងដែលឱកាសរបស់សហភាពមីយ៉ាន់ម៉ាតែអ្នកចាំទីបាទរបស់ហ្វីលីពីនបាទគឺបាទរៀបរៀងពីការសុទ្ធបាទមិនឲ្យមានគ្រាប់បាល់បន្តទៀតបាទបាល់ចេញបាត់ទៅហើយបាទលោកស្រីនាងញ៉ៃទីមេត្រីបាទក៏សូមអរគុណបន្តបាទទៅដល់ដៃគូឧបត្ថម្ភបាទស្រាបៀរកម្ពុជា Cambodia Beer Cambodia Beer រូបរាងប្រណិតរសជាតិឆ្ងាញ់អស្ចារ្យស្រែកហូអបអរសាទរកម្ពុជាជាមួយកម្ពុជាកម្ពុជាដើម្បីកម្ពុជា Works ភេសជ្ជៈបើកម្លាំង Works បង្កើនធម៌ពលឥតឈប់ឈរបាទលើទស្សនាការប្រកួតបន្តទៀតបាទទាត់មកស្ដាំបន្តិចកន្លែងនេះទប់បាល់អត់ជាប់ទេអាចចេញទេអត់អីកាត់ចូលមកប៊ីសបានមកគ្រាប់ទៀតពីក្រុមសហភាពមីយ៉ាន់ម៉ាបាទសម្រាប់ស្អែកបាល់ទះក៏នឹងដឹងក្រុមដោយសារតែបាល់ទះអង្គុយបាទកម្ពុជាឈ្នះពីប្រកួតបាទចាញ់ថៃបាទថ្ងៃមិញបាទប៉ុន្តែស្អែកនេះប៉ះឥណ្ឌូនេស៊ីបាទបើឈ្នះគឺបាទថៃឈ្នះទាំងអស់កម្ពុជាឈ្នះការប្រកួតចុងក្រោយគឺអាចបញ្ចប់នៅចំណាត់ថ្នាក់លេខ2បាទហើយកណាចំណាត់ថ្នាក់លេខ2គឺមានឱកាសការដណ្ដើមមេដាយមាសបាទអញ្ចឹងជាថាស្អែកបាទម្ចាស់មេដាយមាសប៉ារ៉ាហ្គេមនឹងធ្វើបានល្អពេលប៉ះឥណ្ឌូនេស៊ីបាទឈ្នះហ្វីលីពីនឈ្នះសហភាពមីយ៉ាន់ម៉ាចាញ់ថៃបាទការប្រកួតល្ងាចមិញនេះចំណែកបាល់បោះបាទគឺបាល់បោះបរោះធ្វើមិនបានល្អទេ5-5បាទតែបាល់បោះនារីបាទឈ្នះឡាវបាទការប្រកួតរ៉ូស៊ីលថ្ងៃនេះបាទលើទស្សនាការប្រកួតបន្តទៀតទៅតែជាប់ជើងកីឡាករហ្វីលីពីនបាទឥឡូវនេះអាចទៅរួចទេម្ចាស់អាវលេខ10អាចបន្ថែមគ្រាប់ទី3 hat trick របស់ខ្លួនបានឬអត់អត់ទេដាសេរ៉ា បាទដាសេរ៉ាមបាញ់មិញប៊ីសមានឱកាសទៅហើយបាទសូមអរគុណបន្តទៅដល់ក្រុមហ៊ុនទូរស័ព្ទចល័ត Smart រីករាយជាមួយគម្រោង Smart ល្អអ៊ីនធឺណិតអត់ខ្សែ Smart at Home website Link Center ថ្មីសម្រាប់ហ្គេមនិងស្ដាប់ចម្រៀង free បានគ្រប់ប្រព័ន្ធក្នុងភ្លេង app Smart ជីវិតរស់រវើកទស្សនាការប្រគល់បន្តទៀតឱកាសរបស់សហភាពមីយ៉ាន់ម៉ានៅគ្រប់ក្រុងបាល់បាល់ចេញហើយបាទដោយសារភ្លៀងចេះបាទខ្សែបន្ទាត់អាចបាទមន្ត្រីគាត់គូញឹកបាទឥឡូវនេះបាល់ផ្លាតចេញបាទគ្រប់គ្រងបាល់ល្អមែនតើជួយបានល្អមែនតើបាទសម្រាប់ហ្វីលីពីនកាត់ចូលក្នុងទប់បាល់មួយឱកាសរបស់ហ្វីលីពីនទាត់បញ្ជើងមកទៅមិនរួចចូលថ្នាក់ដៃអ្នកចាំទីបាទសម្រាប់កីឡាករនេះវិចិន្តាគាត់នៅតែធ្វើបានល្អទាំងលោតចម្ងាយនិងរត់ចម្ងាយបាទលើបាទគ្រប់គ្រងដោយសហភាពមីយ៉ាន់ម៉ាបាទមួយជើងពីចម្ងាយបន្តទៀតដែលធ្វើមិនបានសម្រេចទេបាទទស្សនារូបភាពឡើងវិញបាទលោកស្រីនិងកញ្ញាទីមេត្រីបាទក៏សូមអរគុណទៅដល់គ្រុតបៀរីករាយបាទពិសាស្រាបៀគ្រុតមានរសជាតិឈ្ងុយឆ្ងាញ់គុណភាពខ្ពស់ផលិតតាមស្តង់ដារអន្តរជាតិសម្រិតសម្រាំងពីគ្រឿងផ្សំល្អៗអបអរសាទរភេសជ្ជៈបើកម្លាំងគ្រុតនិងភេសជ្ជៈបើកម្លាំងគ្រុត Ice ទទួលបានពានរង្វាន់មេដាយមាសពីកម្មវិធី Mong Selection Award ឆ្នាំ2023ទទួលយកធម៌ពលជាមួយភេសជ្ជៈបើកម្លាំងគ្រុតនិងគ្រុត Ice ទស្សនាការប្រកួតបន្តទៀតបាទថ្ងៃនេះអត្តពលកម្មបាទគឺអាចនិយាយបានថាមាសមួយគ្រឿងប្រាក់ពីរគ្រឿងសម្រិតមួយគ្រឿងចំណែកហែទឹកថ្ងៃនេះបានមេដាយប្រាក់មួយគ្រឿងទៀតបាទកន្លែងនេះជួយបានល្អបាទសម្រាប់អ្នកចាំទីរបស់ហ្វីលីពីនតែនៅបានបាល់ពិន័យបាទមកឲ្យខាងសហភាពមីយ៉ាន់ម៉ាបាទឥឡូវអាចធ្វើបានល្អទៀតទេកន្លែងនេះបាទមួយជើងមកចូលបានសម្រេចហើយគ្រាប់ទី11ធ្វើបានសម្រេចដោយកីឡាករម្ចាស់អាវលេខ13កីឡាករម៉ៃតុនរិនបាទទស្សនារូបភាពបាទជើងស្ដាំស្រាលស្រាលមីយ៉ាន់ម៉ាបានទាត់បាល់បញ្ចូលទីដោយកីឡាករលេខ13 Nigerian Goal for Myanmar by player number 13 Nigerian បាទ11ទល់នឹង2អាចថាជាគ្រាប់បាល់ដ៏ច្រើនបាទនៅក្នុងការប្រកួតបាទរយៈពេល2ថ្ងៃនេះបាទបូកចូលគ្នា13គ្រាប់ហើយបាទការប្រកួតនេះទស្សនាការប្រកួតនៅគ្រប់គ្រងបាល់ដោយសហភាពមីយ៉ាន់ម៉ាជូនមកស្លាឆ្វេងឱកាសជាថ្មីបន្តទៀតពីកីឡាករម្ចាស់លេខ9បាទកីឡាករដែលដូរចូលហេនតែតបាល់ចេញទៅហើយបាទលោកស្រីកញ្ញាជាទីមេត្រីស៊ីហ្គេមបានបន្សល់ទុកគេដំណើរនៅក្នុងអូឡ িম্প ិកអាស៊ានប៉ារ៉ាហ្គេមក៏បានបន្សល់ទុកគេដំណើរនៅក្នុងប៉ារ៉ាឡ িম্প ិកបាទនៅអ្វីដែលមិនធ្លាប់មានបាទនៅក្នុងការប្រកួតកន្លងមកបាទដូចគ្នានឹងស៊ីហ្គេមដែរអាស៊ានប៉ារ៉ាហ្គេមបាទស៊ីហ្គេមអនុវត្តម៉េចគឺប៉ារ៉ាហ្គេមអញ្ចឹងដូចគ្នាបាទឥឡូវនេះគ្រាប់ទី12បន្កើតមានបន្ថែមទៀតហើយបាទសម្រាប់ក្រុមសហភាពមីយ៉ាន់ម៉ា12ទល់នឹង2បាទដល់ពេលបាល់ទាត់បាទយើងឃើញបាទគ្រាប់បាល់ច្រើនបាទតែយ៉ាងណាក៏ដោយបាទនេះសម្រាប់ការប្រកួតកីឡាដូចខ្ញុំបានបញ្ជាក់ហើយបញ្ជាក់ទៀតបាទគឺអ្នកវិទ្យាសាស្ត្រកីឡាគឺបង្កើតកីឡា ជាច្រើនប្រភេទបាទដើម្បីឲ្យសមស្របបាទទៅនឹងបើយើងនិយាយពីពាក់ព័ន្ធនឹងកីឡាប៉ារ៉ា sport ណាបងប្អូនគឺបង្កើតធ្វើម៉េចឲ្យសមទៅនឹងការប្រកួតដើម្បីឲ្យបងប្អូនដែលមានពិការភាពបាទទាំងអស់ពិការភាពគ្រប់ប្រភេទអាចលេងកីឡាដែលគាត់ចង់លេងបានអញ្ចឹងយើងឃើញហើយបាទសម្រាប់ប៉ារ៉ាឡ িম্ ពិកបាទគឺរៀងរាល់ឆ្នាំមានប៉ារ៉ាឡ িম্ ពិករដូវរងាអីនេះក៏មានដែរបាទដើម្បីឲ្យអត្តពលិកបាទបានបញ្ចេញសមត្ថភាពបាទនៅក្នុងតំបន់អាស៊ានរបស់យើងដូចគ្នាដែរបាទព្រោះថាយើងដឹងហើយនេះជាការលើកកម្ពស់បាទគោលបំណងដែលបង្កើតឲ្យមានការប្រកួតអាស៊ានប៉ារ៉ាហ្គេមបាទគោលបំណងធំគឺលើកកម្ពស់បាទដល់សិទ្ធិបងប្អូនដែលមានពិការភាពបាទក៏ដូចជាបាទដើម្បីឲ្យបងប្អូនដែលមានពិការភាពដឹងថាខ្លួនគាត់មានសមត្ថភាពបាទកន្លងទៅយើងឃើញផ្នត់គំនិតអស់សង្ឃឹមបាទមានប៉ុន្តែឥឡូវនេះអត់ទេបាទឥឡូវទស្សនាការប្រកួតបន្តទៀតឱកាសរបស់សហភាពមីយ៉ាន់ម៉ាអត់ទេបាទកន្លែងនេះបាទចេញទៀតហើយបាទអញ្ចឹងឥឡូវនេះសម្រាប់បងប្អូនដែលមានពិការភាពគឺជាគំរូបាទគឺជាគំរូបាទសម្រាប់មនុស្សទូទៅបាទខ្ញុំនិយាយបរិបត្តិទូទាំងពិភពលោកតែម្ដងបាទដោយសារតែរឿងខ្លះបាទយើងធ្វើអត់បានបងប្អូនដែលមានពិការភាពធ្វើបានបាទឱកាសថ្មីបន្តទៀតខ្សែការពារបាទតែចេញមកបាទគ្មានគ្រប់បាល់បន្ថែមទៀតទេបាទឱកាសរបស់សហភាពមីយ៉ាន់ម៉ាច្រើនមែនតើបាទដោយសារឱកាសច្រើននេះហើយទើបមានគ្រប់បាល់ច្រើនដែរបាទលោកស្រីនិងកញ្ញាជាទីមេត្រីបាទនៅម៉ោង8ខាងមុខបន្តិចទៀតគឺនឹងមានព័ត៌មានថ្មីថ្មីពីគ្រប់ជ្រុងបាទនៃការប្រកួតកីឡាអាស៊ានប៉ារ៉ាហ្គេមបាទមានន័យថាការផ្សាយផ្ទាល់យើងផ្សាយតាមប្រភេទកីឡាដែលជ្រើសរើសហើយសម្រាប់ព័ត៌មានបាទថ្មីថ្មីខ្លីៗគឺមួយគ្រប់ជ្រុងទាំងអស់ផ្នែកពាក់ព័ន្ធទាំងអស់បាទន័យថាក្រៅពីប្រកួតបាទក្រៅពីជ័យជំនះបាទនៅពីក្រោយជ័យជំនះនៅពីក្រោយការមិនឈ្នះបាទយ៉ាងម៉េចដែរនៅពីក្រោយអាស៊ានប៉ារ៉ាហ្គេមមានអីអញ្ចឹងគឺគ្រប់ផ្នែកទាំងអស់ដែលពាក់ព័ន្ធនឹងអាស៊ានប៉ារ៉ាហ្គេមបាទគឺបងប្អូនទស្សនាការផ្សាយបាទនៅម៉ោង8បាទនៅពេលបន្តិចទៀតនេះបន្ទាប់ពីចប់ការផ្សាយការប្រកួតបាល់ទាត់ចលករគូក្បាលនេះបាទឥឡូវទស្សនាការប្រកួតបន្តទៀតបញ្ជូនបាល់ចេញទៅហើយកន្លែងនេះដោយសារមានកំហុសបាទនៅសល់ជាង2នាទីទៀតតែប៉ុណ្ណោះបាទនឹងបញ្ចប់ការប្រកួតហើយបាទលោកស្រីនិងកញ្ញាជាទីមេត្រីបាទក៏សូមអរគុណបាទជាថ្មីដល់ដៃគូឧបត្ថម្ភការផ្សាយផ្ទាល់អរគុណដល់ Gainsberg បាទ Gainsberg ផលិតដោយអ្នកជំនាញអាល្លឺម៉ង់ឈ្ងុយឆ្ងាញ់កម្រិតពិភពលោកអរគុណដល់ Boost Strong លេងកីឡាញ៉ាំ Boost Strong អរគុណដល់លាភមហាសម្បត្តិឡូតូលាភមហាសម្បត្តិឡូតូ100រៀលសំណាងពិតស្ថិតក្នុងដៃអ្នកអរគុណដល់ស្រាបៀរកម្ពុជាស្រែកហូអបអរកម្ពុជាជាមួយកម្ពុជាកម្ពុជាដើម្បីកម្ពុជាអរគុណដល់វើកភេទជាបើកម្លាំងវើក Works បង្កើនធម៌ពលអត់ឈប់ឈរបាទអរគុណដល់ស្មាតស្មាតជីវិតរស់រវើកអរគុណដល់គ្រុតបៀពិសាស្រាបៀរគ្រុតមានរសជាតិឈ្ងុយឆ្ងាញ់គុណភាពខ្ពស់ផលិតតាមស្តង់ដារអន្តរជាតិសម្រាប់សម្រិតសម្រាំងពីគ្រឿងផ្សំល្អៗពេលវេលាល្អពេលវេលាជាមួយគ្រុតគ្រុតស្ថាមបាទ good time good time បាទអរគុណដល់គ្រុត Energy បាទអបអរសាទរភេទជ្ជៈបើកម្លាំងគ្រុតនិងភេទជ្ជៈបើកម្លាំងគ្រុត Ice ទទួលបានពានរង្វាន់មេដាយមាសពីកម្មវិធី Mong Selection Award ឆ្នាំ2023ទទួលយកធម៌ពលជាមួយភេទជ្ជៈបើកម្លាំងគ្រុតនិងគ្រុត Ice បាទការប្រកួតបន្តទៀតប្រិមិត្តជិតចប់ហើយបាទនៅសល់1នាទីជាងទៀតតែប៉ុណ្ណោះបាទនឹងបញ្ចប់ការប្រកួតបាទលើទស្សនាបន្តទៀតបាទបាល់ជាប់ជើងសហភាពមីយ៉ាន់ម៉ាបាទលេងខ្លីៗបាទព្រោះថាមីយ៉ាន់ម៉ារកបាន12ពិន្ទុ12គ្រាប់ហ្វីលីពីនបាន3គ្រាប់បាទអញ្ចឹងគឺការសុទ្ធបញ្ចូលទីគ្នាច្រើនបាទសម្រាប់គូនេះបាទចាញ់ឈ្នះបាទគឺជារឿងធម្មតានៅក្នុងកីឡាបាទពិសេសគឺការប្រកួតអាស៊ានប៉ារ៉ាហ្គេមទៀតសោតបាទចាញ់ឈ្នះគឺមិនបដោតគឺ ខៅថាខ្លាំងពេកនោះទេបាទដូចបងប្អូនជឿហើយប៉ុន្តែសំខាន់បងប្អូនដែលមានពិការភាពក្នុងតំបន់បានជួបជុំគ្នាបានលេងកីឡាដែលគាត់ចូលចិត្តបាទហើយបានបង្កើតមិត្តភាពបន្ថែមទៀតបាទឥឡូវនេះបាល់ទាត់ចេញពីជ្រុងរបស់សហភាពមីយ៉ាន់ម៉ាបាទលោកស្រីនិងកញ្ញាជាទីមេត្រីបាទនេះគឺជាបាល់ចុងក្រោយបាទគេថាឱកាសបាល់ជ្រុងចុងក្រោយឬយ៉ាងណាបាទមួយជើងពីចម្ងាយបន្តទៀតផ្លាតចេញបាត់ទៅហើយបាទលោកស្រីនិងកញ្ញាជាទីមេត្រីស្អែកនឹងមានការប្រកួតជាច្រើនទៀតបាទសម្រាប់បាល់ទាត់ CP នេះបាទក៏នឹងមានការប្រកួតរបស់ព្រះរាជាណាចក្រកម្ពុជាជាមួយនឹងម៉ាឡេស៊ីបាទហើយបើធ្វើបានល្អជាមួយម៉ាឡេបាទនោះគឺអាចមានឱកាសបាទទៅលេងវគ្គបន្តបន្ទាប់បាទសូមបញ្ជាក់ថាការប្រកួតនេះគឺមាន6ក្រុមអញ្ចឹងក្រុមដែលបញ្ចប់នៅចំណាត់ថ្នាក់ក្រោមគេនៃពូលទាំងពីរបាទគឺត្រូវលេងយកចំណាត់ថ្នាក់លេខ5លេខ6បាទអញ្ចឹង4ក្រុមបាទលេងខ្វែងសម្រាប់លទ្ធផលផ្លូវការបាទការប្រកួតបានបញ្ចប់ហើយអញ្ញាកណ្ដាលកម្ពុជាមីស្រីមាសបានផ្លុំកញ្ចែបញ្ចប់ការប្រកួតបាទនេះពេលចប់ការប្រកួតដូចខ្ញុំបញ្ជាក់អញ្ចឹងលទ្ធផលជារឿងបាទមួយបាទប៉ុន្តែអ្វីដែលបាទនៅពីក្រោយលទ្ធផលនោះគឺភាពសប្បាយរីករាយភាពផ្ដល់តម្លៃទៅដល់អត្តពលិកមានពិការភាពបាទអញ្ចឹងយើងឃើញហើយនេះភាពកក់ក្ដៅរបស់គាត់បាទពេលចប់ការប្រកួតគាត់មកចាប់ដៃគាត់មកបាទអោបគ្នាបាទបង្ហាញពីភេទរភាពនៅក្នុងតំបន់បាទឥឡូវនេះមុននឹងជម្រាបលាសូមអញ្ជើញទស្សនាការរូបភាព highlight នៃការប្រកួតរវាងសហភាពមីយ៉ាន់ម៉ាជាមួយនឹងហ្វីលីពីនឯកសន្តានពណ៌បៃតងបាទគឺក្រុមសហភាពមីយ៉ាន់ម៉ាចំណែកឯកសន្តានពណ៌សគឺក្រុមបាល់ទាត់ហ្វីលីពីនបាទការប្រកួតនេះតង់ទី1បាទគ្រាប់បាល់កើតមានច្រើនមែនទែនបាទសម្រាប់ក្រុមសហភាពមីយ៉ាន់ម៉ាឱកាសរបស់កីឡាករលេខ7កីឡាករតាតនាងបាទសុទ្ធបញ្ចូលទីហើយម្ចាស់ឲ្យលេខ11មុនដូរចេញនៅតង់ទី2នេះបាទសុទ្ធបន្ថែមមួយគ្រាប់ហើយមួយគ្រាប់ទៀតឲ្យក្រុមរបស់ខ្លួននាំមុខបាទជាច្រើនគ្រាប់បាទជើងស្ដាំផុតបាទសុទ្ធបាទមុំកែងខាងស្ដាំបាទ 2-0 ត្រឹមតែនាទីទី5បាទហើយគ្រាប់ទី3ក៏កើតមានឡើងបន្តទៀតបាទនៅនាទីទី5ដូចគ្នាបាទនេះជាការសុទ្ធបញ្ចូលទីគ្រាប់ទី3របស់ក្រុមសហភាពមីយ៉ាន់ម៉ាបាទកីឡាករម្ចាស់លេខ11ក៏បន្ថែមគ្រាប់ទី4បន្តទៀតនៅនាទីទី7បាទបញ្ជូនចេញល្អល្អពីមិត្តរួមក្រុមរបស់ខ្លួនបាទទស្សនាបន្តគ្រាប់ទី5របស់ក្រុមសហភាពមីយ៉ាន់ម៉ាម្ចាស់លេខ11ដដែលបាទកីឡាករបាទកោងខ្យល់ខិនបាទជាអ្នកធ្វើបាទគ្រាប់បាល់នេះបាទផុតបលោះអ្នកចាំទីបាទគ្រាប់ទី6កើតឡើងដោយបាល់ពីចម្ងាយរបស់កីឡាករអោងងេបាទអោងង៉ែបាទជាអ្នកសុទ្ធបាល់ពីចម្ងាយជើងឆ្វេងទៀតបាទធ្លាក់មកប៉ះនៅដីមុខទីហើយបាល់ក៏ផ្លាតចូលតែម្ដងបាទម្ចាស់លេខ7បន្ថែមនៅនាទីទី18មួយគ្រាប់ទៀតបាទលេខ2បញ្ជូនចេញលេខ7ជាអ្នកសុទ្ធគ្រាប់ទី8ឲ្យក្រុមរបស់ខ្លួនយ៉ាងណាក៏ដោយនៅនាទីទី19ហ្វីលីពីនវាយបកបានមួយគ្រាប់វិញដែរបាទដោយកីឡាករក្លែនឆាវេដាសេរ៉ាបាទនេះអូសមកដល់មុខទីចប់ការប្រកួតបាទយើងឃើញថាតង់ទី1គឺ8គ្រាប់បាទនេះការតែតលើកពីកីឡាករលេខ11បាទកីឡាករម្ចាស់លេខ10តែតបញ្ចូលទីបាទយ៉ានមីនបាទចប់តង់ទី1គឺមីយ៉ាម៉ានាំមុខ8-1បាទនៅវគ្គទី2បាទថែម4គ្រាប់ទៀតបាទសម្រាប់ក្រុមមីយ៉ាន់ម៉ាខណៈដែលហ្វីលីពីនបន្ថែម3គ្រាប់កន្លែងនេះបាល់មានកំហុសអាញាកដាលបាល់បាទពីនៃហើយកីឡាកររបស់សហភាពមីយ៉ាន់ម៉ាក៏ធ្វើបានគ្រាប់ទី9ដោយកីឡាករម្ចាស់ឲ្យលេខ9បាទកីឡាករហេនតែតបាទហើយនៅនាទីទី37បន្ថែមគ្រាប់ទី10ឆ្កឹះចេញបាល់ free kick ពីកីឡាករលេខ6បាទកីឡាករវៃយ៉ានមីនតុនបាទផុតដៃផុតក្បាលកីឡាករដែលនៅចាំរារៀងគ្រាប់បាល់ទី2របស់ហ្វីលីពីនកើតឡើងនៅនាទីទី38 បាទនេះគ្រាប់បាល់ទី2នៅនាទីទី51បាទមីយ៉ាម៉ាបានបាល់ពិន័យលើកទី2បាទហើយក៏ធ្វើបានសម្រេចគ្រាប់ទី11ឲ្យក្រុមបាទនាំមុខបណ្ដោះអាសន្ននៅនាទីទី53បាទនេះកន្លែងនេះបាទធ្វើបានសម្រេចដោយកីឡាករលេខ13បាទ Turin បាទហើយបន្ថែមគ្រាប់ទី12នៅនាទីទី54បន្តទៀតមុនពេលដែលហ្វីលីពីនបន្ថែមគ្រាប់ទី3របស់ខ្លួនបាទមុនបញ្ចប់ការប្រកួតបាទលោកស្រីនិងកញ្ញាជាមេត្រីការប្រកួតរបស់សហភាពមីយ៉ាម៉ានិងហ្វីលីពីនបានបញ្ចប់បាទទៅនេះកន្លែងនេះបាទទាត់ពីចម្ងាយដែរចូលបាត់ទៅហើយគ្រាប់ទី3កីឡាករលេខ10ដដែលបាទ Client បាទ Chavez de Sierra បាទជាអ្នកទាត់គ្រាប់ទី3 hat trick បាទកីឡាកររូបនេះបាទទស្សនារូបភាពបញ្ជាក់ឡើងវិញប្រិយមិត្តទូទាំងជនជាទីមេត្រីចប់ការប្រកួតសហភាពមីយ៉ាម៉ាបានយកឈ្នះហ្វីលីពីនលទ្ធផល12-3អរគុណសម្រាប់ការតាមដានទស្សនាការផ្សាយរបស់ BTV ในការផ្សាយផ្ទាល់ការប្រកួតកីឡាបាល់ទាត់បាទចលករខូក្បាលបាទអរគុណបាទសម្រាប់ការតាមដានទស្សនាតាំងពីព្រឹករហូតដល់ពេលយប់នេះហើយសូមខន្តីអភ័យទោសរកកំហុសឆ្គងនៅក្នុងការប្រើប្រាស់ពាក្យពេចន៍បាទមានលឺលុះណាមួយបាទពាក់ប៉ះពាល់ទៅដល់កីឡាករក៏ដូចជាបងប្អូនដែលកំពុងតាមដានទស្សនាបាទនៅពេលនេះខ្ញុំបាទនឹងក្រុមការងារសូមអរគុណសូមជម្រាបលាហើយបន្តតាមដានទស្សនាព័ត៌មានថ្មីៗពីការប្រកួតអាស៊ានប៉ារ៉ាហ្គេមបន្តទៀតជួបគ្នានៅព្រឹកស្អែកនិងរសៀលស្អែក